លើពេកខ្ញុំអត់ដឹងនិយាយពីអីអត់ដឹងតែគ្នាភ្លឺដល់ប៉ុណ្្នឹងអត់ដឹងតែគ្នាភ្លឺដល់ប៉ុណ្្នឹងខ្ញុំសែនអត់សូររយៈពេល 4-5 ថ្ងៃដែលខ្ញុំខ្ជិលតបពួកខ្ញុំគិតថាគ្នាភ្លឺពេកដល់ពេលគ្នាភ្លឺដល់ម្លឹងវាអាណិតឈាមអាណិតឈាមម្ដាយទាំងធ្លុកដែលបង្កើតមកណាហើយបានសណ្ដានភ្លឺយ៉ាងហ្នឹងណាវាមិនដឹងតែភ្លឺដល់ប៉ុណ្្នឹងសោះអត់ដឹងតែភ្លឺដល់ប៉ុណ្្នឹងហើយខ្ញុំបានឃើញរយៈពេល4 5ថ្ងៃនេះឃើញបងប្អូនជនរួមជាតិលោកបានចូលរួមឲ្យពរគាត់កប់កប់ហើយទីទៀតខ្ញុំនឹងជូននីតិអានខមមិនណានីតិអានខមមិនម្នាក់នេះកុំជាប់ខ្លួនឯងខ្ទើយកប់កប់មាត់ចឹងខ្ទើយក៏ជាបុគ្គលដែលគួរគោរពជាមនុស្សដែលមានសិទ្ធិនៅក្នុងការរស់រៀនមានជីវិតនៅក្នុងសង្គមជាតិមួយប្រទេសជាតិមួយក៏មានសិទ្ធិក្នុងការរស់នៅលើផែនដីនេះកុំមកម៉ាក់ខ្ទើយពីម៉ាក់ខ្ទើយចឹងវាអន់ខ្ទើយគេណាអន់ខ្ទើយគេណាចឹងបងប្អូនទាំងអស់ដែលជាភេទទី3អញ្ចឹងចុះជួបវាជួយយកស្បែកជើងវាយក្បាលវាខ្ញុំហោះវាខូចខ្ទើយគេវាខូចគេខ្ទើយគេល្អអានេះគាត់និយាយពីរឿងប៉ះពាល់ទៅដល់យកឈ្មោះភាសាខ្ទើយមកលៀបនេះនិយាយត្រឡប់ក្រោយបន្តិចមុននឹងចូលទៅដល់រឿងអាដេរឆាននេះអានេះហៅវាថាធីមអាចចុញបានឬក៏អាដេរឆានក៏បានដែរណានិយាយចាំ2ឆ្នាំហើយដែលអ្នកវប្បធម៌មួយចំនួនភាគច្រើនបានមកប្រាប់ខ្ញុំពីភាពអវិជ្ជមានរបស់អាដេរឆាននេះខ្ញុំតែងតែអោបកសោបណាខ្ញុំតែងតែអោបកសោបតែងតែបិទបាំងថាអូនណាអូនអាវាធ្វើកង់អាត្រង់ធ្វើកម្មរឿងមនុស្សជារឿងដានកង់រទេះកង់ត្រាច់កង់ធ្នូណាម្ដងវល់ទៅអាត្រាច់ប៉ះដីម្ដងអាធ្នូប៉ះដីអញ្ចឹងទុកវាទៅទុកប្អូននឹងទៅណាពេលខ្លះក៏គាត់បានចូលរួមចំដែងក្នុងការបំផុសឬក៏បង្កើតនៅប្រធានបទមួយដែរប៉ុន្តែគាត់មានអារបៀបថាថាធ្វើមកវាមិនត្រូវជ្រុងប៉ុន្តែធ្វើឲ្យមនុស្សចាប់អារម្មណ៍និងងាកមកប្រធានបទអវិជ្ជមានរបស់គាត់ដែរនិយាយពីកម្មវិធីយុវជនល្ខោនខោលក្តីកម្មវិធីវប្បធម៌ជាច្រើនក្តីនិយាយពីតែចូលរួមកម្មវិធីគេមុខដូចខ្មោចគ្មានអ្នកណាមើលមុខទេតែខ្ញុំនេះឃើញទៅចាប់ញឹងអោសដៃមកថតរូបជុំគ្នាបង្ហាញពីការស្វាគមន៍មួយក្នុងនាមយើងជាខ្មែរដូចគ្នាដូចខ្ញុំនិយាយថាអាវេកធ្វើកម្មអត្រង់ធ្វើកម្មដល់គេអត់មិនបានហើយនិយាយពីឆាតទៅមកបងប្អូនណាខ្លះដែលបានឆាតមកខ្ញុំដែលបានខមមិនមកខ្ញុំឲ្យខ្ញុំចូលទៅបកស្បែកខែកក្តឹកអរិយឆាននេះបងប្អូនណាខ្លះមើលបាទដែលបានឆាតខមមិនមកខ្ញុំចឹងខ្ញុំសូមអរគុណហើយបាទនៅរាល់ការចូលរួមជឿឆ្អើពីសម្ដេចអស់លោកដែលជាជនរួមឈាមរួមជាតិខ្មែរទាំងអស់ហើយខ្ញុំក៏បាននៅរឿងប្រធានបទដែលអាមនុស្សដេតឆានេះវាបានបង្កើតឡើងដើម្បីញ៉ាំងឲ្យបងប្អូនបានចាប់អារម្មណ៍អំពីប្រធានបទនេះណាប្រធានបទនេះថ្ងៃនេះអញទៅអាអសរខ្មែរណាអញទៅអាអសរខ្មែរឯនេះគឺជាបាទគឺជាការផ្ដល់អនុសាសន៍ពីបងប្រុសហមចរាដែលបានឌីហ្សាញបងប្អូនប្រកាសជាធ្លាប់បានមើលហើយវីដេអូឃ្លីបតារានេះហើយថ្ងៃនេះខ្ញុំសូមលើកម្រាមដៃ10ហើយសូមចូលរួមតោងខ្ទើយយកល្បីបន្តិចទេណាគឺមិនចង់ប្រើភាសាខ្ទើយនឹងទេព្រោះវាប៉ះពាល់ទៅដល់ credit បាទបងប្អូនភេទទី3ដែលគេល្អបាទអញ្ចឹងឡើយបងប្អូនភេទទី3ទាំងឡាយណាបាទឃើញអាដេរឆានេះយកស្បែកជើងវាយក្បាលវាផងថាវាខូចខ្ទើយអញល្អណាវាខូច credit គេល្អនេះហើយមិនក៏ភ្ជាប់ជាប់ស្កឹងទៅពីអារបស់គេអញ្ចឹងណាហើយអាវីដេអូ clip គេមួយហើយមិនតន់រួចទេគេមើលទៅប្រហែលអញ្ចឹងអាចារ្យធំស្ងាត់ហ្នឹងអានឹងចូលរូងកណ្ដោឲ្យបាត់ហើយអញថាណាអាឈាមកប់អាដេរឆានអញអត់តន់តាទេណាហើយអាសណ្ដានឯនេះអាសណ្ដានឯនេះអញជេរកើតប្រយោជន៍បើជេរកើតបុណ្យណាឬក៏បើជេរហើយបកាត់ផ្ទះបាញ់ងាប់ផាំងមកគ្រាប់បាយក្បាលជា2ងាប់ចោលទៅមកអាចនឹងខ្ចីឲ្យប្រឡាក់ផែនដីនេះទៀតណាអានេះនិយាយពីអាមកដើម្បីល្បីនេះហើយវាទៅជាវីដេអូ clip ទី2នោះបាទបាទវីដេអូ clip ទី2នោះគេទៅជាឯងនឹងភ្ជាប់រឿងគេចង់ល្បីនេះអញអត់តាតាឯងងាប់បាត់ទេបានស្គាល់អញណាណាឥឡូវបញ្ចប់អារឿងហ្នឹងសារដើមវីដេអូនឹងហើយខ្ញុំជូនអាល្ងងនេះអានេះបើមិននិយាយអត់ដឹងតើវាភ្លឺដល់ប៉ុណ្ណឹងទេអ
អត់ដឹងថាវាភ្លឺដល់ប៉ុណ្ណឹងសោះព្រោះខ្ញុំតែងតែអប់កសោបដែរដូចនិយាយពីខាងដើមណាអាវិកធ្វើកង់អត្រង់ធ្វើកម្មនេះក្បាលឡៃនេះគ្មានអារម្មណ៍មកទេក្នុងកម្មវិធីវប្បធម៌ផ្សេងផ្សេងអញអស់ដៃមកថតកុំឲ្យវាបាក់មកពេកអញអាណិតថាអើមនុស្សខ្មែរដូចគ្នាអត់ណាកន្លែងបាយបកកើតប្រធានបတ်គេចាប់អារម្មណ៍ដែរណាអញ្ចឹងសារសាររឿងសារដើមបន្តិច90ឆ្នាំហើយអ្នកជំរាបសួរបងប្អូនសុខសប្បាយបាទយូបាទសុខសប្បាយហើយជានឹងរឿងនិយាយច្រើនតកតងទៅនឹងរឿងមិនសោះសោះហើយនិយាយតអាយ៉ាស់ក្តឹងឯងងាប់ឯងទៅអាចអត់ព្រឹកគេនិយាយថាសុំមកថាយទៅជំរាបសួរបងប្អូនសុខសប្បាយបាទយូបែរហ្នឹងបងប្អូនឃើញបងខ្ញុំមិនលើកវីដេអូរូបវាឲ្យបងប្អូនមើលសុខចិត្តស្អប់ស្អាតតែសលេងទេមុខដាក់អាក្រក់ពេកខ្លាចបងប្អូនមើលចាញ់ឈប់ឡាយឈប់មើលឡាយខ្ញុំអានេះអាក្រក់ចុយតបឡាយអាក្រក់មុខវានឹងអាក្រក់តម្រងវាអន់ជាងឆ្កែទៀតដល់ចាំអត់ហ៊ានដាក់មុខឲ្យមើលទេសុខចិត្តស្ដាប់សម្លេងឲ្យរត់នឹងចុះណាអញ្ចឹងកុំមើលមុខតែមើលមុខតែវល់ឈប់មើលខ្ញុំមកដល់ហើយណាបាទអញ្ចឹងបាច់មើលមុខស្ដាប់សម្លេងអានេះឆានតិចហើយជួយមែនសិនអានេះវាប្រឡុកឯងបាននេះអានេះខ្លាំងណាស់ជាមានរឿងនិយាយច្រើនតកតងទៅនឹងរឿងសាសនាជាតិអឺមែនតើក៏រឿងអ្នកជានិយមមួយចំនួនគេនិយាយថាជាប់បន្តិចអឺមែនតើគ្រាន់តែអ្នកនិយមអ្នកជានិយមមួយចំនួនគេនិយាយថាអឺអាប្អូនអានរុចង់ប្រាប់អានរុឯងចេះជាតិនិយមជ្រុលវាមានតម្លៃលឹះលុបជាជាងពួកអាបំផ្លាញជ្រុលណាអញ្ចឹងសូមហៅខ្ញុំអាចារ្យធំនេះថាអាផ្កាប់មុខនឹងជាតិនិយមណាហៅខ្ញុំអញ្ចឹងមកអាផ្កាប់មុខនឹងជាតិនិយមហៅខ្ញុំអញ្ចឹងណាជាតិនិយមជ្រុលវាប្រសើរជាងអាបំពល់ជ្រុលអាបំផ្លាញអាជន់ពលិចជាតិនិយមជ្រុលអញ្ចឹងបន្តទៅទៀតណាហើយកុំមើលមុខវាស្ដាប់តែសលេងបានហើយប្រយ័ត្នជប់មើលខ្ញុំដែរសូមកូនខ្មែរទាំងអស់មេត្តាបញ្ឈប់រាល់ការសរសេរអក្សរឡាតាំងជាសំនៀងភាសាជាតិឬហៅខ្ញុំចង់អូនពីព្រោះអីខ្មែរយើងធ្លាប់ទទួលបានអាណានិគមនិយមបារាំងរយៈពេលកាលគេបាននិយាយថាសូមគេនិយាយតាមខ្ញុំគេថាសូមកូនខ្មែរទាំងអស់មេត្តាបញ្ឈប់សរសេរអក្សរឡាតាំងព្រោះអីថ្ងៃនេះអត់តន់កើតមហារីទេប៉ុន្តែ20ឆ្នាំក្រោយជាបានលេចជាតែម្ដងដើម្បីមហារីនេះវាស្អុយរលួយពេញសង្គមជាតិមនុស្សខ្មែរខ្លួនឯងនឹងលែងចេះសរសេរអក្សរដូនតាដែលបានបង្កើតឡើងរាប់ពាន់ឆ្នាំជាផ្លូវការតែម្ដងសូមកូនខ្មែរនេះគឺជាសម្ដីដែលខ្ញុំនិយាយអញ្ចឹងខ្ញុំមិនបានបញ្ជាអស់លោកណាម្នាក់ទេអស់លោកអ្នកលោកឪពុកអ្នកម្ដាយបងគុណម្ចាស់ព្រះអង្គគ្រប់ព្រះអង្គណាលោកមានកតិក្នុងការពិចារណាទៅលើរឿងនេះដោយខ្លួនឯងយល់បានដោយខ្លួនឯងអញ្ចឹងខ្ញុំមិនបានបញ្ជាណាម្នាក់ទេសូមកូនខ្មែរទាំងអស់មេត្តាបញ្ឈប់សរសេរឡាតាំងថ្ងៃនេះដើម្បីកុំឲ្យខ្លួនឯងជាម្ចាស់អសរលែងចេះសរសេរអសរដូនតាជាផ្លូវការនៅ20ឆ្នាំក្រោយសូមកូនខ្មែរណាអញ្ចឹងបច្ចៈថងនេះបន្តិចហើយបកក្រោយបន្តិចទៀតបាទជំរាបសួរបងប្អូនខ្ញុំមិនខាចេះតែមកដើមថ្ងៃហ្នឹងប្រហែលជាមានរឿងនិយាយច្រើនតកតងទៅនឹងរឿងសាសនាជាតិអឺមែនចឹងទៅក៏រឿងអ្នកជានិយមមួយចំនួនគេនិយាយថាសូមកូនខ្មែរទាំងអស់មេត្តាបញ្ឈប់បាទសូមកូនខ្មែរទៀតណាសូមកូនខ្មែរដោយការគោរពកើតពីបេះដូងកើតពីបេះដូងកើតពីឆន្ទៈមនសិការទាំងអស់គ្នាហើយបើស្រឡាញ់អសរសាសនាជាតិចង់ចែករំលែកនៅការ live វីដេអូរបស់ខ្ញុំថ្ងៃនេះជូនដល់ជនជាតិ 1.8k នេះធ្វើបនបានអត់ចុចแชร์មួយលើបើធ្វើបនបានខ្ញុំលើកដៃអរប្រគុណនិងអរគុណសម្រាប់ទឹកចិត្តនៃការចែករំលែកបន្តរាល់ការសរសេរអសរឡាតាំងជាសំនៀងភាសាជាតិឮហើយចង់អូនពីព្រោះអីមុខវានេះបើឃើញរត់តែចង់ក្អួតទៅទៀតហើយមុខអានេះរឆាននេះទេណាបាទខ្មែរយើងធ្លាប់ទទួលបានអាណានិគមនិយមបារាំងរយៈពេល90ឆ្នាំហើយអ្នកដែលនិយាយបច្ចៈត្រង់បងអូនបន្តិចបងអូនមិននិយាយមិនដឹងថាបងភ្លឺដល់ឆាននេះណាខ្ញុំបច្ចៈបន្តិចខ្មែរយើងធ្លាប់ទទួលបានអាណានិគមនិយមបារាំងយើងអត់ដែរទទួលទេយើងអត់ដែរទទួលទេណាយើងមិនដែរសាទរចំពោះបារាំងដែលបានមកដាក់នឹមទូត្រាទៅលើដែនកម្ពុជារដ្ឋនៃប្រទេសនេះទេយើងអត់ទទួលទេប៉ុន្តែវាគៀបសង្កត់តែម្ដងកុំប្រើភាសាថាទទួលណាគ្មានខ្មែរណាម្នាក់ចង់នៅក្រោមការគៀបសង្កត់របស់ប្រទេសណាមួយរបស់អាឆៃណាម្នាក់ទេអញ្ចឹងទៅរៀនប្រវត្តិសាស្ត្រម្ដងទៀតហើយស្ដាប់លោកនេះបន្តបន្តិចពីគាត់តែមានអត្តសញ្ញាណបានប្រើហើយពីព្រោះអីនៅលើអត្តសញ្ញាណបានជាខ្មែរយើងនេះក៏មានអសរឡាតាំងបញ្ជាក់នៅដែរវាជាសំនៀងខ្មែរដើម្បីបញ្ជាក់ប្រសេពីឈ្មោះពីអ្វីដែលជាសំនៀងរបស់ខ្មែរក្នុងកន្លែងនេះហើយដែលខ្ញុំក្តាប់បានថាមនុស្សនេះភ្លឺព្យាបាលមិនជឿតែម្ដងគាត់បានលើកយកចំណុចថាខ្ញុំនឹងអត់ដែរមានអត្តសញ្ញាណបានប្រើអញមានអត់ប៉ាសពតទេ
អញមិនគាត់ពី20ប្រទេសទេអញទៅដល់ហើយនឹងមិនទាន់ស្គាល់ទាំងហើយណាផងណាណាគ្នាភ្លឺត្រង់ថាម៉េចបងភ្លឺណាណាឡាតាំងយើងអាចភ្ជាប់នៃការសរសេរចំពោះការសម្គាល់លឺនាមអកបងប្អូនត្រូវបញ្ជាក់ចាប់ចំណុចនេះបានហើយចង់ចាំអ្នកនរគ្នាឡាតាំងយើងអាចសរសេរដើម្បីសម្គាល់ណាសម្គាល់ក៏បញ្ជាក់អំពីនាមអកឧទាហរណ៍ Angkor Wat យើងត្រូវសរសេរ ANGKORWAT Angkor Wat កម្ពុជា KAMPUCHEA អាចារ្យធំហមចរាតាន់កំសួរណាឬក៏បងប្អូនអតិថិជនដែលសម្គាល់ brand name របស់គេឧទាហរណ៍ថាកាហ្វេវប្បធម៌ឬក៏ថាផលិតផល Nokorit brand នេះគឺជានាមអកដែលសម្រាប់ប្រើឡាតាំងមកសរសេរបញ្ជាក់អំពីឈ្មោះវត្ថុសត្វទីកន្លែងគឺជាឈ្មោះឯកតជនឯកតនាមនាមសម្គាល់អំពីបាទមនុស្សសត្វវត្ថុទីកន្លែងនេះគេហៅថានាមអកអញ្ចឹងយើងអាចសរសេរយើងអាចសរសេរបានទេណាយើងអាចសរសេរបានហើយទាញភ្ជាប់អារឿងបរិង្គគ្នានេះលងងដល់កំណត់ហើយមកតាំងខ្លួនជាខ្ញុំសូមហៅអាមុខវត្តនេះថាបណ្ឌិតអសរសាស្ត្រឡាតាំងនរុបាទបណ្ឌិតអសរសាស្ត្រឡាតាំងហើយនរុទៀតបាទអញ្ចឹងបងប្អូនសូមមេត្តាចារ្យជូនបណ្ឌិតឡាតាំងបងប្អូនគ្នាបាទបណ្ឌិតអសរសាស្ត្រឡាតាំងនរុបាទនរុបាទនរុហើយកុំឈប់កុំហៅវាអាក់ទើយវាប៉ះពាល់ទៅដល់បុគ្គលគេដែលល្អណាអញ្ចឹងជួយខមមិនផងបណ្ឌិតអាឡាតាំងនរុបាទបណ្ឌិតណាតាំងអានេះបណ្ឌិតណាតាំងនិយាយអំពីប្រវត្តិនៅសម័យកាលអាណានិគមនិយមបារាំងដែលបានមកដាក់នឹមត្រួតត្រាទៅលើប្រទេសនេះដែលម្ចាស់ប្រទេសនេះមិនបានទទួលបារាំងបានមកដាក់នឹមត្រួតត្រាក្នុងឆ្នាំ1863 90ឆ្នាំគត់ដែលយើងរើបំរះនឹងតស៊ូដោយសន្តិវិធីក្រោមព្រះរាជបូជនីយកិច្ចរបស់បកគោណាប្របាទនរោត្តមសីហមុនីគឺព្រះបរមរតនកោដ្ឋយើងគឺយើងបានទទួលឯករាជ្យភាពពីបារាំងជាផ្លូវការនៅថ្ងៃទី9វិច្ឆិកា1953 90ឆ្នាំគត់ត្រឡប់ក្រោយទីដល់សម័យអាណានិគមជុំបារាំងគឺយើងសែនមហាឈឺចាប់ចំពោះវិរៈភាពរបស់ដូនតាយើងរបស់អ្នកតស៊ូរបស់យើងនាសម័យកាលនោះនេះសម័យកាលនោះនៅថ្ងៃទី17កក្កដាឆ្នាំ1942គឺអ្នកតស៊ូដអស្ចារ្យមួយរូបគឺលោកអាចារ្យហែមជៀងត្រូវបានបារាំងចាប់ពីបទប្រឆាំងអំពីបារាំងដែលបារាំងបានបង្ខំឲ្យព្រះរាជាខ្មែរចុះហត្ថលេខាដើម្បីបញ្ឈប់ការសរសេរអក្សរខ្មែរដោយយកអក្សររ៉ូម៉ាំងមកធ្វើជាអក្សររដ្ឋបាលជាផ្លូវការអាចារ្យហែមជៀងត្រូវបានចាប់ខ្លួននៅថ្ងៃទី17កក្កដាឆ្នាំ1942ដោយយកទៅដាក់ឃុំរហូតដល់ស្លាប់បន្ទាប់ពីការឃុំឃួនមួយឆ្នាំក្រោយនៅលើកោះតឡាចដែលយួនសប្ដាហ៍គេហៅថាកោះកងដាវកោះកងដាវសប្ដាហ៍នេះគឺនៅដីវៀតណាមដែលយួនហើយតែជាអតីតកោះតឡាចរបស់ខ្មែរយើងអាចារ្យហែមជៀងគឺជាវីរៈជនប្រវត្តិសាស្ត្រដែលបានក្រោកឈរឡើងរួមជាមួយនឹងបាតកោចំនួន1000អ្នកជៀងក្នុងនោះមានប្រសង់ចំនួន500អ្នកជៀងបានចូលរួមធ្វើបាតកម្មក្រោមការដឹកនាំរបស់លោកសឺងងុកខាន់ដើម្បីប្រឆាំងបារាំងរើបំរះពីបារាំងគឺមិនព្រមឲ្យបារាំងបញ្ឈប់ការសរសេរអក្សរខ្មែរនៅក្នុងផ្លូវរដ្ឋហើយប្រើចំនួនដៃអក្សរឡាតាំងអាចារ្យហែមជៀងត្រូវបានស្លាប់យ៉ាងកំសត់វ័យដំច្រំធាក់បង្អត់អាហារនៅឆ្នាំ1943គឺក្នុងបញ្ជននាយក2046ឆ្នាំបន្ទាប់ពីការចាប់ខ្លួនមួយឆ្នាំបានមួយឆ្នាំបាទបានមួយឆ្នាំប៉ុន្តែនៅថ្ងៃទី13សីហា1943ដដែលបន្ទាប់ពីអាចារ្យហែមជៀងបានស្លាប់យ៉ាងកំសត់នៅលើកោះតឡាចបារាំងនៅតែបង្ខំបកគោណានាសម័យកាលនោះឲ្យចុះហត្ថលេខាទទួលស្គាល់ការយកអក្សររ៉ូម៉ាំងនឹងឡាតាំងមកប្រើនៅក្នុងឯកសារផ្លូវរដ្ឋដដែលនេះសូមប្រាប់អានរុបណ្ឌិតឡាតាំងបាទអាបណ្ឌិតឡាតាំងនរុឲ្យបានជ្រាបថាឲ្យឯងដឹងណាថាដូនតាខ្មែរអាចារ្យហែមជៀងក៏ដូចជាប្រសង់រាប់រយរាប់ពាន់អង្គបានពលិជីវិតនៅក្នុងប្រវត្តិសាស្ត្រមួយដែលគេហៅថាសង្គ្រាមឆាត់របស់ទូឡានៅថ្ងៃទី20កក្កដាឆ្នាំ1942ហើយបានពលិជីវិតដើម្បីការពារកុំឲ្យអាណាព្យាបាលបារាំងណាបញ្ឈប់ការប្រើប្រាស់អក្សរខ្មែរនិងយកឡាតាំងឬរ៉ូម៉ាំងមកជំនួសអក្សរដូនតាដែលបានបង្កើតឡើងរាប់ពាន់ឆ្នាំនេះបាននិយាយត្រឡប់ទៅកាន់សម័យកាល
បារាំងដាក់នឹមត្រួតត្រានៅលើនគរខ្មែរនេះនៅក្នុងឯកសារប្រវត្តិសាស្ត្រសម័យកាលសង្គ្រាមឆ័ត្រព្រោះឯប្រសងចំនួននោះគឺលោកប្រាឆ័ត្រដើម្បីបាំងថ្ងៃប៉ុន្តែឆ័ត្រនេះក៏ខ្លាយជាអាវុធមួយឬក៏របស់មួយដើម្បីយកមកប្រឆាំងជាមួយបារាំងដែលមានកំភ្លើងទេណាដែលគេហៅថាសង្គ្រាមឆ័ត្រគឺជាប្រវត្តិសាស្ត្រដ៏ជាចាប់អញ្ចឹងវរៈជនប្រសងនេះសម័យកាលនោះបញ្ចុះការខលសិនដល់លោកណានេះខលមកទុបសិនអញកំពុងលុតអានរុអដេរឆានទុបសិនឈប់ខលឈប់ខលអាបណ្ឌិតឡើងតាំងរុអានេះបងអញច្រឡំដល់រងឡាយទៀតបាទ 2.1k បាទជឿស្រ័យផងមានការឡាយអញ្ញាញ៉ៃពីម្ដងនេះណាចុះខ្ញុំនឹងបន្តទៀតអត់តន់ដាក់អានេះកប់ទេអញ្ចឹងឯងប្រាប់ហើយថាដូនតាខ្មែរអញជិះចាប់ដែរអ្នកប្រាជ្ញហែមជៀវអាចារ្យហែមជៀវសម័យណាខ្ញុំមានអាចារ្យអាចារ្យពូកបោអាចារ្យហែមជៀវអាចារ្យមានអាចារ្យស្វាគឺសត្វតែជាអ្នកអញ្ចឹងមិនតាំងខ្លួនទេមិនតាំងខ្លួនទេណាគឺសត្វតែជាអ្នកបានពលីបានតស៊ូដើម្បីបុព្វហេតុជាតិនិយមប្រសើរជាងបំពុលឬក៏បំផ្លាញនិយមឬក៏បំផ្លាញនិយមអាចារ្យហែមជៀវគឺជាកូនសិស្សរបស់ស្ដេចសង្ឃគឺសម្ដេចព្រះសង្ឃរាជជួនណាផ្ទាល់តែម្ដងព្រះសង្ឃចំនួនមិនតិចជាង500អង្គដែលគង់នៅវត្តឧណ្ណាឡំសប្ដាហ៍នេះកាលពីឆ្នាំ1942-43បានប្រមូលគ្នារួមជាមួយនឹងប្រជាពលរដ្ឋស្រុកទៅ1000អ្នកជាងនេះជាអាចារ្យក្នុងវត្តថាជាបដកម្មទ្រង់ទ្រីធំលើកដំបូងនៅក្នុងនគរខ្មែរនៅក្នុងសម័យកាលដែលបារាំងបានដាក់ដំទុត្រាដើម្បីរើបំរាស់មិនព្រមចោះញោមបារាំងប្រឆាំងមិនឲ្យបារាំងយករកម៉ាំងមកធ្វើជាអសរជាតិដូនតាខ្មែរអញបានពលីជីវិតយ៉ាងកំសត់យ៉ាងអណោចអធមអញ្ចឹងអាដរុឯងគុំខ្លាយទៅជាឆ្លើងសង្គមឆ្លើងវប្បធម៌ចូលខ្លួនមកបំពុលឲ្យបាក់ជាដាច់ខាតបច្ចៈក្បាលឲ្យមកស្បែកជើងណាអាដរុអាបណ្ឌិតតែគេបណ្ឌិតមិនអាបណ្ឌិតឡាតាំងឯនរុបាទនរុបងប្អូនជួយផុសក្នុង Facebook ផងអាបណ្ឌិតឡាតាំងនរុបាទនៅឆ្នាំ1943បងប្អូនមិនមែន42ទេណា42ចាប់ខ្លួនអាចារ្យហែមជៀវដាក់នៅកោះកលាតដែលយូរថ្ងៃគេហៅថាកោះកងដៅនោះគេដោះឲ្យបាទ1943គឺខ្ញុំចាំមិនច្រឡំទេពួកខ្ញុំនឹងអ្នកអានគឺនៅខែទី13សីហា1943គឺបារាំងបានបង្ខំឲ្យបរិជាខ្មែរចុះហត្ថលេខាលើលិខិតច្បាប់ផ្លូវការលិខិតកតិយុត្តដើម្បីព្រមយកអសររ៉ូម៉ាំងឡាតាំងធ្វើជាអសររដ្ឋបាលប្រចាំជាតិជឿចាប់ទេដូនតាខ្មែរពលិជីវិតណាតស៊ូបង្កើតអសរបានរាប់ពាន់ឆ្នាំមកសម័យបារាំងដាក់នឹមទូត្រារួមបំរាស់សុខចិត្តងប់សុខចិត្តស្លាប់ដើម្បីកុំឲ្យបាត់អសរជាតិចុះហែងមកពីណាអាឈ្លើងហែងមកពីណាអាឈាមថោកអញអសរឈាមមិនដាយឲ្យតែស្រុកណាណាអញអសរឈាមមិនដាយឲ្យតែស្រុកតែដល់មិនគួរថាបង្កើតអាឈាមថោកមកនេះហែងកុំចង់ល្បីខុសរឿងអញហៅធីមីធីមីអាយតើមិនដាយហែងសំក្បាលហែងសំនឹងគេជឿជាកើតបុនអញជឿបានតែពួកអាថោកជាដូចហែងហ្នឹងណាពួកអាណាទៀតនៅសល់ទៀតដែលចូលខ្លួនមកបំផ្លាញនិយមនេះទុកឲ្យអាជាតិនិយមនេះឯងប៉ះមួយអាយើស្ដាប់អានោះនេះតស្ដាប់អានោះនេះតភាសាថាតាំងហើយគាត់ឲ្យអ្នកជាតិនិយមនិយាយប្រហែល2ម៉ាត់មកសូមបញ្ឈប់រាល់សកម្មភាពដែលកូនខ្មែរសរសេរអសរឡាតាំងជាសំនៀងខ្មែរនេះខ្ញុំលឺហើយចង់ក្អួតចង់ក្អួតអួតខ្លាំងមែនតើហើយចង់ក្អួតហ្នឹងបើនៅចិត្តអញអញច្បាមអាចមកដៃញុកមាត់ឯងហ្មងអញអក្រក់ណាស់ឯងប្រាប់ឯងអញអក្រក់ជាមួយពួកអានោះដូចឯងណាប៉ុន្តែអញជាមនុស្សដែលគោរពមនុស្សលើផែនដីនេះឲ្យតែល្អបើនៅចិត្តអញប្រាប់ណាអញមកនិយាយនេះមិនមែនដើម្បីផលប្រយោជន៍អញទេអញមិនដាច់បានមកកាក់មកសែនអំពីមុខរបរនៃការធ្វើរឿងអស់នេះទេមិនមានតែអស់លុយទៅព្រៃមួយជើងទៅដែកប្រាសាទមួយជើងទៅអានថ្មមួយជើងខ្ចីលុយប្រពន្ធម្ដង20ទៅ40ម៉ឺនតើប្រពន្ធនឹងមានលុយ40ម៉ឺនប៉ុន្មានដងឲ្យខ្ញុំចៃមុខស្មើដាក់យើងគេមិនសบายចិត្តទេបាទយកលុយផ្ទះគេចាយគេមិនសบายចិត្តទេប៉ុន្តែមុខខ្ញុំខ្លះណាអញគ្មានដែរបានមកកាក់មកសែនទេអញមិនដាច់ធ្វើដើម្បីខ្លួនអញទេណាអញ្ចឹងស្ដាប់អានរុនេះពុំមើលមុខវាខ្ញុំមិនហ៊ានឲ្យមើលមុខទេខ្លាចឈប់មើលចម្លើយអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែនោះវាមិនជាភាសាដែលយើងប្រើផ្លូវការណាវាមិនជាភាសាចាំបាច់ដែលយើងត្រូវទេខ្ញុំអត់យល់អាឡងងវិញនិយាយអសរសាស្ត្រជាតិវាគឺជាអសរដែលយើងប្រើជាផ្លូវការប៉ុន្តែយើងមិនមែនប្រើជាផ្លូវការណាខ្ញុំអត់យល់ភាសាហ្នឹងខ្ញុំឡងងពេកឬក៏វាខ្លះជាខ្ញុំបងបងខ្ញុំអត់យល់ភាសាហ្នឹងខ្ញុំខានតិចមកហើយខានទៅជ្រុលទៀតណា
ខ្ញុំនិយាយប្រហែល2ម៉ាត់មកសុំបញ្ឈប់រាល់សកម្មភាពមកស្ដាប់ទៀតអាកំទៀតកូនខ្មែរសរសេរអសរឡាតាំងជាសំនៀងខ្មែរនេះខ្ញុំលឺថាចង់ក្អួតចង់ក្អួតអួតខ្លាំងមែនតើពីព្រោះអីអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែនោះវាមិនមែនជាភាសាដែលយើងប្រើផ្លូវការអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែវាមិនមែនជារឿងដែលយើងត្រូវប្រើជាផ្លូវការហ่ะអីប្រងឲ្យសរសេរអសរអីគេអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែយើងមិនមែនត្រូវប្រើជាផ្លូវការហ่ะហើយបើមិនប្រើជាផ្លូវការឲ្យប្រើជាផ្លូវសែនអានេះអីផ្លូវរបស់ខ្ញុំផ្លូវប្រព័ន្ធជួយពិចារណាខ្ញុំមើលអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែយើងមិនត្រូវប្រើជាផ្លូវការអីចាប់ប្រើពេលណាវិញមកផ្លូវការឲ្យទៅប្រើឲ្យឯងដូចទៅជារំងក៏មិនឯងដូចជាឡាតាំងក៏មិនមកប្រព័ន្ធឲ្យជួយពិចារណាខ្ញុំមើលអសរសាស្ត្រជាតិយើងមានជាផ្លូវការប៉ុន្តែយើងមិនមែនត្រូវប្រើជាផ្លូវការហើយចាំពេលណាឯងណាអាបណ្ឌិតឡាតាំងនរុជួយប្រើភាសាខ្ទួយខ្ជាប់ជាមួយគេគេល្អល្អណាអញឃើញខ្ទួយខ្លះធ្វើល្អជាងមនុស្សនេះហ្នឹងណាហើយកុំខ្ជាប់ឲ្យសោះប្រយ័ត្នអញឲ្យបងប្អូនខ្ទួយមកប្រទេសទៅញុកឯងនឹងស្រោពោតអញអត់បានទេអញអាក្រក់ណាអញអាក្រក់ជាមួយអាភិមអាចន់ដែរអីហៅវាចឹងហើយចង់ធ្វើស្អីអញមិនមែនជាភាសាចាំបាច់ដែលយើងត្រូវប្រើជាលិលាអសរមិនជាភាសាចាំបាច់ដែលយើងត្រូវប្រើជាលិលាអសរទៀតអសរសាស្ត្រជាតិជាអសរជាផ្លូវការតែយើងមិនត្រូវប្រើជាផ្លូវការទេហើយក៏យើងមិនចាំបាច់ប្រើជាលិលាអសរទេទៅចាំផងទៅសេះសោយយួនអាចទៅសេះសោយអានេះខ្ញុំរៀនអត់ដល់វាដឹងទេបងប្អូនជួយទៅអានេះនៅចិត្តឯងជាលិលាជាលក្ខខណ្ឌមួយនៃច្បាប់បានកំណត់ទេវាអត់ត្រូវការសរសេរសម្រាប់ភាសា communication ភាសាដំណាក់ដំណងបច្ចុប្បន្នចောင်းលេងទៀតភាសាកាត់ដែលយើងងាយស្រួលយល់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃទៅបានហ្នឹងហើយអ្នកដែលសតហើយចុះបើឯងចង់កាត់កាត់ឯងមិនងើបទៅសេះពីម៉ោង4ដោយអាចខាចឹងណាបើឯងប្រញាប់ទៅថ្ងៃមិនងើបទៅសេះពីម៉ោង4ភ្លឹងហើយម៉ោង8ជប់ទៅចាប់ផងណាតតទៅទៀតអានេះតទៀតអានេះដែលថាគេនោះបញ្ឈប់រាល់សកម្មភាពអស់ហ្នឹងខ្ញុំចង់ប្រាប់ថាអ្នកមានសិទ្ធិសូម្បីតែបន្តិចនៅក្នុងការបញ្ជាអ្នកដទៃឲ្យធ្វើនៅអ្វីដែលគេមិនទេដាំទៅហើយបងប្អូនជួយពិចារណាគ្នាទាំងអស់គ្នាបងប្អូនបងប្អូនអ្នកជឿចាក់ជឿខ្ញុំផងគ្រាន់តែបងប្អូនមិនបានធ្វើបងប្អូនមិនបានមកធ្វើអញ្ចឹងមកហែកអញ្ចឹងបងប្អូនគ្រាន់តែបានឆាតបានខមមិនបានសែហើយចាំទៅទៀតនីតិអានខមមិនអញគ្រាន់តែមើលខមមិនហើយអញសាច់រសោឲ្យថាមិនគួរឲ្យនៅនោះទេខមមិនហើយអ្នកគ្មានសិទ្ធមកបញ្ជាណាចុះហើយខ្ញុំមានសិទ្ធក៏មែនអានរូបឯងមានសិទ្ធក៏មែនអញចង់ប្រាប់ថាសិទ្ធហើយមិនទៅសែជារឿងបងឯងណាអ្នកឯងចង់ស្រាកជាសិទ្ធរបស់អ្នកឯងជាប់រឿងហ្នឹងប៉ុន្តែនៅពេលដែលបងឬក៏ប្រើជាសាធារណៈគឺវាប៉ះសិទ្ធបងប្អូនប្រជាពលរដ្ឋលោកអ្នកដែលស្អាតស្អំថ្លៃថ្នូរស្រឡាញ់កិត្តិយសខ្មែរប៉ះសិទ្ធអ្នកដែលគេថែរក្សាមរតកដូនតាគ្រប់ជ្រុងទាំងអស់មិនមែនតែអសរសាស្ត្រទេស្អីក៏ដោយគឺប៉ះសិទ្ធគេដែរណាហើយកុំបំពេញនិយមប្រយ័ត្នពួកអាជីវនិយមអស់នេះទៅចាប់ឯងបោកក្បាលនឹងជាងថ្មណាអាបំពេញនិយមហើយបញ្ជាក់ហើយប្រយ័ត្នទៀតស្ដាប់អញឲ្យបានបងប្អូនធ្លាប់បានដឹងខ្ញុំហើយស្ដាប់ខ្ញុំឲ្យបានខ្ញុំចាស់ស្ដាប់ខ្ញុំកណាយបានសូមបងប្អូនមេត្តាបញ្ឈប់ការប្រើឡាតាំងយ៉ាងកំហុកយ៉ាងផុសផុលនៅក្នុងបណ្ដាញសង្គមឬក៏ជាការតំណាក់តំណងផ្សេងផ្សេងតែម្ដងឬក៏ជាផ្លូវការតែម្ដងទៅព្រោះអីថ្ងៃនេះអត់តាន់កាត់មហារីកទេណាប៉ុន្តែ20ឆ្នាំក្រោយកូនខ្មែរខ្លួនឯងនឹងលេចចិត្តសេះសរដូនតាជាផ្លូវការអញ្ចឹងសូមមេត្តានេះគឺបងប្អូនអាចពិចារណាបានថាអញយល់បានអាចារ្យធំអញក៏ចេះដូចឯងដែរអញ្ចឹងបងប្អូនពិចារណាខ្លាំងបាត់ហើយទេអានេះមាត់អាក្រក់ទេប៉ុន្តែវាដូចអត់នឹងបបួលគេទៅអាក្រក់ផងណាមាត់អាក្រក់ប៉ុន្តែគេវាបបួលគេទៅថែរសាគេអាកដូនតាអញ្ចឹងគួរតាណាមិនថាស្ដាប់ខ្ញុំទេគួរតែចាប់ដើមពីបងប្អូនខ្លួនឯងដើម្បីធ្វើឡូយដើម្បីធ្វើល្អពួកបងប្អូនត្រូវការបង្ហាញខ្លួនឯងជាមនុស្សខ្មែរដែរបងប្អូនត្រូវបង្ហាញឲ្យបងប្អូនថាហេចង់ចូលរួមបានតើបាទចង់ចូលរួមបានចង់ចាប់ដើមមើលចាប់កាលបន្តទៅមុខទៀតចិត្តដល់កន្លែងឆ្ងាញ់ចាហើយចាំមើលដល់កន្លែងឆ្ងាញ់ចាំមើលអញហាយអញមកតង់ទៀតណាអញដាក់ឲ្យដឹងថាឯងនេះគឺជាដូចនិយាយចឹងបើមិននិយាយដល់តែភ្លឺដល់ប៉ុណ្ណឹងសោះអត់ដឹងសោះឃើញតែខ្ញុំមកអាក្រក់ប៉ុន្តែចិត្តខ្ញុំនឹងឃើញគ្នាល្អរហូតទៅកម្មវិធីណាបន្ទុតចូលទៅកន្លុកកម្មវិធីគេអាគេសុទ្ធតែជំនាញកាបលខោនខោទេគេត្រង់ប្រទួតមានអ្នកបច្ចេកទេសមានអ្នកគ្រូបាអាចារ្យសាស្ត្រាចារ្យហើយឪពុកគេ3 4ចំនួនសិទ្ធិសាស្ត្រាចារ្យទៅរិះគន់គេហើយអាគេធ្វើលាក់លាក់កាពាក់គេវត្តកោណាហើយគ្នាណាមកមុខគេខ្ញុំអូនណាអាវាធ្វើកង់តាមទៅកម្មតែអុកសោបហើយមកថតរួមគ្នាប៉ុន្តែមិននឹកស្មានរបៀបភ្លឺដល់ប៉ុណ្ណឹងសោះ
ចង់ធ្វើពីព្រោះរាល់ពាក្យសម្ដីដែលអ្នកនិយាយវាប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនៃអ្នកដែលគេចង់សរសេរដូចខ្ញុំអញ្ចឹងហើយអ្នកដែលនិយាយខ្លួនឯងជានិយមអ្នកដែលនិយាយខ្លួនឯងគាំទ្រអក្សរសាស្ត្រខ្មែរនិយាយភាសាខ្មែរសរសេរអក្សរសាស្ត្រជាតិខ្ញុំឲ្យភាសាតរបស់ខ្ញុំវាឲ្យក្តោខ្ញុំវានៅរូបវាចូលចិត្តក្តោហ្នឹងណាវាឲ្យក្តោខ្ញុំអាយថាចាំជួបអញនៅក្រៅហើយធ្វើយ៉ាងហើយធ្វើចឹងមកទៀតណាហើយដឹងអញវាយបងលុយតែហ្មងហើយដឹងតែមកដៃផ្កាត់មិនធ្លាល់ហ្មងអត់តែហ៊ានធ្វើចឹងបើគាត់ថាឃើញហើយធ្វើបាច់ឌឺដងថាយកទុកឲ្យខ្លះប៉ុន្តែតែហ៊ានធ្វើចឹងផ្ទាល់ជាមួយអញមកដៃឲ្យប៉ាំងទៅបាក់កងងាប់នៅក្រៅបងលុយឯងហ្មងអញវាយឲ្យស្ដារប្រទេសវាយបណ្ឌិតអាឡាតាំងស្ដារប្រទេសវាយឲ្យមួយទៅចោលហ្មងហើយជាប់គុកជាប្រវត្តិសាស្ត្របាទជាប់គុកដោយសារវាយអាស្ដារប្រទេសវាយអានោះវាយអាបណ្ឌិតឡាតាំងនោះស្ដារប្រទេសបើកុំទៅចាយមួយជំរាមអាពួកអាភ្លើចបន្តទៀតហើយទៅជួមមកអញប្រដាំតិចច្រឡំធ្វើឆេមកដៃប៉ាំងបាក់កងងាប់ហ្មងវាយឲ្យមិនទុកខ្មោចឲ្យឯងមើលទេបែបហ្នឹងជាប់គុកតែតែមិនជាប់គុកចឹងប្រវត្តិសាស្ត្រដោយសារវាយអាបំផ្លាញអសរជាតិអាចារ្យទំទុកគុកបានហើយយកបាយយកខ្ញុំហូបផងបងប្អូនខ្ញុំពាំងគ្រាប់ជំនួសបងប្អូនចឹងចូលបាយខ្ញុំហូបផងបើមិនចូលទុកខ្ញុំងាប់ទៀតទៅអាចារ្យហែមជើងទៅខ្ញុំមិនតាំងខ្លួនទេប៉ុន្តែបុព្វបុរសដូនតាមកយើងលោកអាចារ្យហែមជឿត្រូវបានស្លាប់ដោយអាណានិគមយងក្រងរបស់បារាំងបានចាប់ប្រសងចាប់ព្រះអង្គយកទៅដាក់គុកនៅកោះសាឡាតដែលជាកោះយួនគេដូចស្មើដាក់កងដែរសម្ងៃអញ្ចឹងជួបអញទីប្រយ័ត្នធ្វើចឹងណាប្រយ័ត្នធ្វើចឹងទៅឯងមកដៃស្បាប្រទេសហ្មងវាយឯងមួយទំទឹកឯងមួយអត់បានទេអត់ជ័យលេងទេអត់ជ័យលេងទេអត់ជ័យលេងមិនមែនជ័យលេងទេហើយកុំដែរមកលេងម្ដងណាដែរអត់ដែរចេះមកលេងទេមិនដែរចេះទៅឡាយទៅប៉ែទេបងប្អូនតោះតាមានការចឹងអត់ចូលមួយឯងបងអត់មានមកទនីអញគ្មានពេលទនីឡើយអញយកពេលទនីទៅព្រៃអញទៅស្រឡាញ់ធម្មជាតិទៅគ្រប់ត្រជនជាតិអាមេរិកកាំងមកនៅខ្មែរ29ឆ្នាំថៃព្រៃណាអញបានទៅដើរលេងអោបពងអារ៉ាទេអញមិនដែរយកពេលវេលាមកចុះប៉ុន្តែហើយនេះអញត្រូវហើយឃើញអត់ស្រាប់ប្រហែលថ្ងៃខ្លាចអញមែនអញទៅព្រៃអត់អ៊ីនធឺណិតទេណាហើយអញទុកឲ្យបងប្អូនញ៉ាំក្លាយសិនបងប្អូនប្រហែលអ្នកដែលបានចូលបាទដែលបានចូលខមមិនកំតិចអាហ្នឹងមើលសាកខមមិនអារម្មណ៍នឹងម្ដងទៀតមើលចំចង់អានអារម្មណ៍ហ្នឹងឥឡូវមកខមមិនថាមិនខ្លះបាទខមមិនថាមិនខ្លះពីព្រោះអីអ្នកអាបានអក្សរសាស្ត្រខ្មែររយៈពេល4ឆ្នាំអ្នកឯងគ្មានបកអញ្ញាបត្រអក្សរសាស្ត្រខ្មែរកន្លែងឆ្ងាញ់កន្លែងឆ្ងាញ់អ 3.2k នឹងមានបកអញ្ញាបត្រអក្សរសាស្ត្រខ្មែរអត់លោកដៃបាទ 3.2k ណាបងប្អូនជនរួមជាតិនេះអ្នកមានឧត្តមគតិនេះអ្នកស្រឡាញ់វប្បធម៌អ្នកស្រឡាញ់ជាតិនិយមកាប់មុខនេះមានបកអញ្ញាបត្រអត់អ 3.2k មានបកអញ្ញាបត្រអត់បើអត់បកអញ្ញាបត្រចុចស្រែផងឲ្យអ្នកមានបកអញ្ញាបត្រមើលណាតោះសុំគ្នាចុចស្រែមើលហើយស្រែអ្នកបងថាអាចារ្យធំផ្ញើជូនបកអញ្ញាបត្រអសោសាឬក៏ផ្ញើជូនអាបណ្ឌិតឡាតាំងនរុណាបាទលើកដៃនៅពេលដែលអានរុនេះអាដេតឆាននេះវានិយាយត្រង់ចំណុចថាអ្នកឯងមានបកអញ្ញាបត្រនៅបានមកធ្វើរឿងអសោសាអ្នកឯងបណ្ឌិតប្រវត្តិទូមែនទេបានមកនិយាយរឿងប្រវត្តិសាស្ត្រសំនួរមុនដំបូងសំនួរមុនដំបូងមុនបន្តទៅភ្ជាប់រឿងប្រវត្តិសាស្ត្រសួរម្ដាយអ្នកឯងតែបង្កើតឈាមបង្កើតអដេតឆានឯងមកនេះហើយឈាមតាំងត្រឹកនេះតើលោកឪពុកអ្នកម្ដាយរបស់អ្នកឯងនឹងមានបញ្ញាបត្រអសរសាស្ត្រនៅបានមកនិយាយរឿងអសរសាស្ត្រត្រឡប់ក្រោយបៃតាអសរសាស្ត្រជាតិសម្ដេចតែសង្ឃរាជជួនណាតនៅសម័យកាលសង្គមរាជរាជនិយមណាគឺជាបៃតាអសរសាស្ត្រជាតិអ្នកបង្កើតប្រជាក្រមអ្នកធ្វើខេមរៈយន្តកម្មដើម្បីឯកភាពឲ្យអសរខ្មែរមានការប្រើប្រាស់ដ៏សម្បូរបែបប្រឹងប្រភពផ្សព្វផ្សាយរាប់បណ្ឌិតបញ្ញវន្តនៅក្នុងនគរខ្មែរដើម្បីបង្កើតចងក្រងទៅជាអសរសាស្ត្រជាតិដឹងសម្ដេចតែសង្ឃរាជជួនណាតលោករៀននៅតាណាទេលោករៀននៅក្នុងវត្តក្រោមដើមឈើសម័យអាណានិគមនិយមបារាំងវាមិនឲ្យអ្នកឯងមករៀនស្រួលទេណាហើយសួរថាបៃតាអសរសាស្ត្រជាតិទេមានបញ្ញាបត្រអសរសាស្ត្រទេមានទេសម័យនគរដ៏រុងរឿងអតីតកាលដូនតាខ្មែរបង្កើតអង្គរវត្តមាន Master Architect ទេមានទេមាន PhD បុរាណវិទ្យាទៅធ្វើអង្គរហ្នឹងទៅធ្វើបាយ័នសម័យជ័យបរមន្ទី7អេសានបុរៈសម័យបកោណាស្រីវរ្ម័នក៏អេសានបរមន្ទី1ឆ្នាំ616ដល់ឆ្នាំ637នៃរាជព្រះអង្គកសាង
សម្បោរព្រៃគុកអេសានបុរៈហ្នឹងមានបណ្ឌិតមានបណ្ឌិតអាគីតិកមានចេះគូប្លង់មានស្អីហ៎បាទណាអញ្ចឹងភាសាលោកឯងនេះគឺជាភាសាដែលប្រមាថទៅដល់បុព្វការីជនរួមទាំងអពុកបដាច់ខ្លួនឯងជនរួមជាតិខ្មែរទូទៅទាំងអស់បាទអញ្ចឹងខ្ញុំចង់បញ្ជាក់ត្រង់ហ្នឹងថាបៃតាអសរសាស្ត្រជាតិសម្ដេចព្រះសង្ឃរាជជួនណាលោកអត់មានបណ្ឌិតអសរសាស្ត្រទេលោកកើតបណ្ឌិតនៅពេលដែលលោកបានធ្វើការងារច្រើនទេគេថាគោរពមងាដែលបានផ្ដល់ជូនជាការគោរពនិងលើកតម្កល់តម្កើងប៉ុន្តែនៅពេលដែលចេះដឹងនេះហើយមកចងក្រងឯកសារឬក៏មកបង្កើតនៅវិច្ឆ័យក្រមលោកអត់ដែលបានមានបញ្ញាបត្រអត់មានលិខិតសំកំភ្លេអត់មានអីទេណាអត់មានអីទេអញ្ចឹងភ្ជាប់ត្រង់ចំណុចនេះកុំចាំកើតបណ្ឌិតឬក៏មានបញ្ញាបត្រអសរសាស្ត្របានមកសរសេរអសរសាស្ត្រខ្លួនឯងនេះឲ្យត្រូវណាកុំចាំកើតកុំចាំកើតខ្លាចទៅជារដ្ឋមន្ត្រីនៅក្នុងការយឡៃក្នុងមន្ទីរក្រសួងវប្បធម៌បានមកនិយាយរឿងប្រវត្តិសាស្ត្ររឿងវប្បធម៌ជាតិសូមបញ្ជាក់ថារឿងទាំងអស់នេះវាជាភារកិច្ចបើប្រជាជនគឺកាតព្វកិច្ចកិច្ចដែលជាបំផុតរបស់ខ្មែរគ្រប់រូបដែលត្រូវខ្វាយខ្វល់អំពីសង្គមជាតិអំពីវប្បធម៌អំពីអសរសាស្ត្រជាតិអំពីរឿងគ្រប់យ៉ាងគ្រប់ជ្រុងរបស់ជាតិដែលដូនតាបុព្វបុរសលោកបានបន្សល់ទុកឲ្យបន្តស្ដាប់សម្លេងអតីតជាតិនេះបន្តទៀតដើម្បីដើម្បីលុតអានឹងហើយមិនបាច់ជាយឹមសេមិនបាច់ជាបកស្រាយប្រាប់កូនខ្មែរទូទៅទេដូចហ្នឹងគេរៀនអក្សរសាស្ត្រខ្មែររយៈពេល20ឆ្នាំគេជឿសេគេសេបានពេលខ្លះភាសាដែលគេនិយាយនៅក្នុង Facebook ឬនៅក្នុង Timeline ឬនៅក្នុង Chat ឬនៅក្នុងអ្វីដែលគេហៅថាភាសាសង្គមដែលគេតាក់ទងគ្នាហ្នឹងគាត់ចង់និយាយសេពីអីក៏បានដែរប៉ុន្តែនៅពេលដែលគាត់ទៅសេភាសាច្បាប់និយាយអំពីអក្សរសាស្ត្រដែលទៅសេជាលក្ខខណ្ឌអក្សរមួយនោះគឺគាត់ប្រើអក្សរសាស្ត្រខ្មែរនេះគាត់ជិះត្រឹមត្រូវវាអត់មានចម្លែកសោះតែម្ដងហើយអ្នកបាននិយាយថាឲ្យគេហ្នឹងគាត់ចោលគេមួយវិញចឹងតែបីទៀតនេះបិទនៅទៅជប់ប្រើណាអារុជប់ប្រើចំណុចកន្លែងនេះអាណិតិឆាននេះគេបានចង់និយាយជាប់ថាគេរៀនខ្មែរ12ឆ្នាំហើយអញ្ចឹងនៅពេលអាការតំណែងក្នុងសង្គម Facebook រាល់ថ្ងៃហ្នឹងគេទម្លាប់ទៅសេឡាតាំងហ្នឹងដើម្បីបង្កភាពនិយមស្រួលហើយជាទម្លាប់របស់គេមិនបាច់តកែគេទេតែពេលគេទៅសេផ្លូវការឬក៏គេទៅសេសរខ្មែរគេទៅសេសូមបញ្ជាក់ត្រង់ចំណុចនេះបងប្អូនដឹងច្បាស់ហើយទម្លាប់ពីធំជាងច្បាប់អស់ចាគេទៅសេសអសបតកចរអសាអស់ចាបណ្ឌិតគេសេសបនបតកបនដនស្អែកនឹងតដិតណានេះហើយគឺជារឿងដែលយើងបានសង្កេតឃើញហើយនឹងក្តាប់យកចំណុចអវិជ្ជមានមួយថានៅពេលដែលទម្លាប់អាក្រក់ទម្លាប់អវិជ្ជមានវាបានភ្ជាប់ខ្លួនទៅនឹងនិស័យរបស់បុគ្គលខ្មែររូបណាហើយទម្លាប់អវិជ្ជមានទម្លាប់អាក្រក់នេះវានឹងបំផ្លាញទម្លាប់បុរាណទម្លាប់ដើមឬក៏បំផ្លាញនៅទម្លាប់វិជ្ជមានដែលធ្លាប់បានកើតមាននៅក្នុងផ្នែកចំណុចរបស់បុគ្គលម្នាក់ៗនោះដោយសារទម្លាប់កាត់កាត់នេះហើយយល់ថាទសេឡាតាំងនេះវាលឿនណាទសេឡាតាំងនេះវាកលិបតាន់សម័យ JM អាចុយម៉ាយSM អញរៀនភាសាអីទៅបងអញចង់ដឹងថាទសេអី SM ហើយលេខ2មកសតឌីគេថា Sam today បាទ Sam today ទៅ SM JM វាថា Sam ចុយម៉ាយ SM JM today Sam ចុយម៉ាយ unopen ណប់ចិត្តបាទអញថានេះហើយវាជាកោសិកាអវិជ្ជមានគេថាឆ្លើងបបធរឆ្លើងសង្គមដែលចូលមកបំផ្លាញអសររបស់ដូនតាដែលបានបង្កើតឡើងរាប់ពាន់ឆ្នាំដោយមិនដឹងខ្លួនថ្ងៃនេះអត់តន់កើតមហារីទេប៉ុន្តែ20ឆ្នាំទៅមុខទៀតសាច់រលួយស្អុយដំបាននេះនឹងខ្លាចជាមហារិទ្ធព្យាបាលតែជាតែម្ដងនៅពេលនោះពួកកម្លាំងអវិជ្ជមានកាន់តែច្រើនលឹះលប់លឹះសម័យនេះគុណនឹង100ដងពេលនោះអាចារ្យធំឬក៏ខ្មោចអាចារ្យហែនជៀវឬក៏អតីតប្រគុណម្ចាស់ដែលបានលះបង់ជីវិតនៃសម័យការប្រឆាំងបារាំងនៅឆ្នាំ1942នៅថ្ងៃទី20តក្កដានោះជាគោះមកទៀតក៏ទុបវាអត់ដែរព្រោះវាគុណនឹង100ហើយរាល់ថ្ងៃនេះវានៅហៅថាយើង2វា8ណាយើង2វា6វា7ឬក៏យើង2វា5តែ20ឆ្នាំទៀតយើង2វា100យើង2វា100អញ្ចឹងហើយបានគេព្យាករគេ estimate ទុកថាថ្ងៃនេះបើមិនបញ្ឈប់សរសៃអសរឡាតាំងទេ20ឆ្នាំក្រោយកូនខ្មែរមនុស្សខ្មែរនឹងលែងចេះសរសៃអសរដូនតាខ្លួនឯងដែលបានបង្កើតរាប់ពាន់ឆ្នាំជាផ្លូវការព្រួយមហារីកពេញសង្គមណាហើយអាចផ្ញើពីមួយបើឲ្យចង់បញ្ញាក់ណាកុំយកអារូបភាពឬក៏អាភាសាទ្រឹស្ដីអវិជ្ជមានថោកទាបនេះទៅសេកាត់កាត់ចង់បញ្ញាក់ហើយស្រួលបើឲ្យចង់បញ្ញាក់ឲ្យចង់ទៅសេណាបើឲ្យបញ្ញាក់ណាតែយកពីម៉ោង3ភ្លឺពីម៉ោង4ភ្លឺទៅសេហើយណា
ទៅសេះហត់ទៅតែទៅអញ្ចឹងអាដេលឆានឹងស្ដាប់បន្តទៀតណាតែមរៀនភីវាឡងរបស់ខ្លួនឯងសួរថាខ្លួនឯងនឹងចេះស្អីតើតំអសរសាស្ត្រខ្មែរចេះតែងការបំលើមេការពេញ18បាត់នឹងឯងចេះនៅហើយសភៅរឿងផ្សេងផ្សេងតើតំអសរសាស្ត្រខ្មែរនឹងឯងចេះអត់ហើយបងប្អូនកំពុងមើលខ្ញុំ 3K ហ្នឹងបងប្អូនចេះតែងការបំលើបងប្អូនមានបញ្ញាបត្រអសរសាស្ត្រនៅបងប្អូនដែលមើលរឿងប្រវត្តិសាស្ត្ររឿងអសរសាស្ត្រខ្មែរនៅហ่า 3K បាននៅទេបាននៅទេតើរៀនប្រយ័ត្នវិទ្យាណាបាននៅទេតើរៀនចុះម៉ែឯងហ្នឹងរៀនអាអសរសាស្ត្រហ្នឹងនៅឪឯងហ្នឹងមានបញ្ញាបត្រនៅឪឯងចេះតែងការនៅបើឪឯងនៅទេឲ្យឪឯងទៅរៀនឲ្យលឿនបន្តិចណាឲ្យលឿនបន្តិចកុំឲ្យឯង live Facebook អាឪភ្លើមានម៉ែភ្លើគ្រាន់តែអសរខ្មែរគ្មានបញ្ញាបត្រផងបងប្អូន 3K ហ្នឹងមានបញ្ញាបត្រអសរសាស្ត្រនៅបាននៅទេតើរៀនប្រយ័ត្នអាដេលឆានេះវាដៀលនៅណែឯងបងអត់នៅហើយបានណែឯងនឹងមានសិទ្ធិនិយាយមកពជាគេនឹងបឈប់រកការសរសេរមិនបាច់ពជាគេឲ្យឈប់រកការសរសេរអសោះសោះអសោះឡាតាមសំនៀងខ្មែរមិនបាច់ប្រភពប្រផលមិនបាច់ជេរគេនៅថ្នាក់នឹងគេគាត់ប្រាប់គេទៅពេលដែលអូមិនបាច់ពជាគេទេឲ្យបឈប់ការសរសេរឡាតាំងមិនបាច់ប្រភពប្រផលទេចុះទុកឲ្យក្បាលឡៃមកបំពល់អាបំពល់ជាតិនិយមហាបើក្បាលឡៃទៅដែរនឹងហើយបងប្អូនឯង 3K នៅនឹងដែរនឹងហាបងប្អូនឯង 3K នៅនឹងដែរឲ្យបឈប់មិនអត់ទុកឲ្យឯងមកបំពល់ហាទុកឲ្យបំពល់ហើយដល់មនុស្សខ្មែរມັນខ្វះទេអ្នកស្រឡាញ់ជាតិនិយមអ្នកស្រឡាញ់រឿងអភិរក្សហ្នឹងគ្រាន់តែលោកមិនបានស្រេចដូចអញតែប៉ុណ្្នឹងណាអឺទៅឯងស្អីគេឯងចង់អត់ឲ្យអញប៉ះឯងហ្នឹងមិនអាចចង់ធ្វើឯងអាចចង់អពុលសង្គមប៉ះឯងនឹងសិអសសាជាតិយើងគឺយើងបានយល់បានដឹងមកទៅបានហ្នឹងមិនបាច់ចាំជាយើងជេរគេបង្ខំគេខ្ញុំអាចដាក់មុខវាឲ្យបងប្អូនអត់មើលប្រជុំខ្ញុំណាយមិនមែនជារដ្ឋអំណាចទេខ្ញុំត្រូវស្ដាប់ឯង I don't fucking care darling ស្អីគេ I don't fucking care darling ស្អីហៅអញ darling អូអាបាត់ជើងអ្នកដាក់ទៅវាផ្ញើវាបងប្អូនមិនមែនផ្ញើឲ្យបងប្អូនអាបាត់ជើងសិនមក fucking care darling what the fuck អាខ្ទួយទៅរក a damn shit man you got it hey darling សិនអាចទៅហាន់នេះឯងអូអាហើយនេះហ่ะ come out តាប់ឲ្យ come out យុទ្ធទៀតណា come out យុទ្ធយុទ្ធពីក្រៅចំអង្គស្គមដូច come out ខ្ញុំថាខ្ញុំមិនដែលប្រមាថមនុស្សខ្ញុំស្រឡាញ់តែបែដងប៉ុន្តែអានេះអាក្រក់មិនរូបឲ្យអាក្រក់ចិត្តអាក្រក់ខ្លើមទៅទៀតភាសានោះថានេះអានេះគេថាបាត់សិតហ្មងបើគេថាបាត់សិតបើប្រាំងគេហៅ complain បើបាត់សិតហ្មងបើថៃគេហៅឈុតមកឈុតហ្មងបាទវាអត់ទៀតដល់ឲ្យ don't fucking care that link មកហៅអញថា that link ព្រោះអូយមកដល់ link ស្អីអា WhatsApp យោមកស្អីនឹងលោកអើយអង់គ្លេសទៀតណែឯងវាមិនចេះឯងវាមិនចេះអង់គ្លេសទេហ្នឹងហើយតិចតួចអញ្ចឹងមិនសូវស្ដាប់បានឬ what the fuck ឲ្យ that link ទៀតហើយឲ្យឆ្កែឆ្កែមើលមុខទៀតណាយល់យល់ទៅកូនតែយើងប្រាប់នៅយើងនៅតែចិត្តឲ្យពួកគាត់សរសេរភាសាជាតិឧទាហរណ៍ថាលោកអាបណ្ឌិតឡាំតាំងអាបណ្ឌិតឡាំតាំងនៅរស់មុខវត្តដេរឆាណោភៈវិតោហើយឯងចង់មកអាបណ្ឌិតឡាំតាំងនៅរស់ភៈវិតោដេរឆាណោយើងនៅតែចិត្តឲ្យពួកគាត់សរសេរយើងប្រាប់ពាក្យលើកទឹកចិត្តមិនមែនបង្កប់អញគ្មានបញ្ញាបត្រទេហើយបងប្អូនឯង 3.2 ខេនក៏គ្មានបញ្ញាបត្រអសរសាស្ត្រដែរណាហើយក៏មិនចាំមានបញ្ញាបត្របានមកនិយាយមកសរសេរអសរខ្មែរដែរវាគ្មានវាគ្មានចក្រៃទេក្នុងការសរសេរអសរខ្មែរតែបើអើអរគុណដល់បងហ៊ុនច្រើនចូលរួមធ្វើអស់គ្នាស្ដាប់លឺអាពាក្យខ្ញុំនឹកមាក់ហ្នឹងគេមានអារម្មណ៍ថាអូខេអាពាក្យហ្នឹងគឺប្រុសស្ដាប់មានអារម្មណ៍ថារំភើបដែលយើងនិយាយហ្នឹងយើងតែសរសេរឲ្យគេហ្នឹងគេអាចទទួលបាននូវអារម្មណ៍ដែលយើងចង់បញ្ជាក់ទៅគេតែប៉ុណ្្នឹងឯងយើងលើកទឹកចិត្តពួកគាត់មិនមែនជាពួកគាត់ទេមួយវិញទៀតខ្ញុំគ្រាន់តែដឹងថាអ្នកដែលនិយាយឲ្យគេគឺគាត់អាចបានមានអសរសាស្ត្រខ្មែរនៅពេលដែលចូលស្កលជាឡៃខ្ញុំម្នាក់ក្នុងចំណោមសិស្សជំនាន់ទី19រៀនណាខ្ញុំស្កលជាឡៃភូមិភ្នំពេញបាយបាទជាឡៃសង្គមសង្គមសាស្ត្រក្នុងសាស្ត្រដែលបាត់មកសាស្ត្រខ្មែរខ្ញុំសូមបដិសេធហ្មងខ្ញុំអត់បានជាណាគេឲ្យទៅសរសេរអសរសាស្ត្រជាតិឬក៏សរសេរអសរខ្មែរពេញទីចង់យើងសរសេរក៏បានមិនសរសេរក៏បានហើយអ្នកដែលប្រាប់គេនឹងទៀតសោកណែគ្មានបញ្ញាបត្រអសរសាស្ត្រខ្មែរគាត់
វាថាខ្ញុំគ្មានបាយអបសរសាខ្មែរទេកុំមកប្រាប់បងប្អូនខ្មែរខ្ញុំឲ្យទៅសិក្សាអសរខ្មែរអញជាប់ពីមុនមិញហើយអញថាទៅប្រាប់ម៉ែឲ្យឯងទៅរៀនអសរខ្មែរផងយកបញ្ញាបត្រតែមិនចឹងទេឯងដៀលដោយតកត់ទៀតនេះបើអញអ្នកដតីដៀលមិនសូវអីណែថាយេមិញឯងក៏ឈាបថោកដែរបង្កើតអាហ្នឹងមកមិនអាក៏វាប្រងាប់ពីទូចមកតែអញក៏ថាស្អីប្រហែលអញខ្លាចឯងទៅដៀលម៉ែឲ្យខ្លួនឯងណាឲ្យប្រាប់ម៉ែឲ្យទៅរៀនអសរយកបញ្ញាបត្រអសរសាខ្មែរណាអឺចឹងបើបញ្ជាក់ថាបណ្ឌិតបៃតាបៃតាបៃតាអសរសាជាតិសម្ដេចព្រះសម្ដេចជួនណាត់លោកគ្មានបញ្ញាបត្រទេអានរុអរេថាណោភវតោកថាលើក្បាលខ្ញុំទៅប្រាប់គេឲ្យសិក្សាភាសាខ្មែរវាគ្មានតម្លៃទេជឿខ្ញុំចុះព្រោះមនុស្សយើងបើគេចង់សេគេចង់ធ្វើអីជាសិទ្ធិរបស់គេយើងមិនបាច់ហាមគាត់គេមិនបាច់និយាយបញ្ចោគេឥឡូវបើសិនជាគេចង់ធ្វើអីជាសិទ្ធិរបស់គេយើងមិនបាច់និយាយបញ្ចោគេទេអញអត់មានជេរគេទេអញជេរឯងអានរុឯងអញជេរអរេឆាឯងអាកថាលើក្បាលអញជេរឯងផ្ដាំឯងផងហើយឯងបាញ់មកធ្វើអីអីដៃជ្រះអញណាហើយធ្វើបានក្នុងនេះតិចត្រឡប់ជួអញធ្វើដៃចឹងណាអញប្រាប់ឯងមកដៃដៃបាក់រងងាប់មកដៃណាតាខំប៉ុណ្ណេះមកដៃបាក់រងងាប់មកជាប់គុកប្រវត្តិសាស្ត្រមកវាយឯងស្ដាប់ប្រទេសវាយអនុរុស្ដាប់ប្រទេសហើយឈប់ប្រើភាសាខ្ទើយខ្ទប់យកប្រែនខ្ទើយអាខ្ទើយគេលោចើណាភេទទី3គេលោចើណាគេខឹងឯងគេខឹងទៅហើយណាអញឃើញបងប្អូនភេទទី3ជាច្រើនស្រែទៅណាឯងកុំជាប់អញអនុរុគេសិតចឹងណាចឹងជប់ប្រើឯងកុំជាប់ខ្ទើយទេខ្ទើយអីណាហើយសិតគេតោងខ្ទើយចង់ໄວហើយបងប្អូន 3.3k នឹងមិនទៅតោងខ្ទើយចង់ល្បីចឹងហើយខ្ទើយនេះវាមកពីរូងនរុណាបានតែឃើញអានេះវាចាញ់ពីអារូង13ស្អីគេអា13អ្នកមិនដឹងទេរូងនាងដេកនេះដេកហ្នឹងឯងនេះចង់បញ្ជាខ្ញុំអាខ្ញុំសរសេរអសរសាស្ត្រជាតិអូខេខំហារីហារីអញនិយាយខំហារីហារីស្អីគេអានេះអង់គ្លេសមកពីកាហែងប្រែតណាខំហារីហារីហ្នឹងហើយ I want to speak English with you ខំហារីហារីអូយអង់គ្លេសស្រស់ហើយបាទអាដេរថាណៅអានរុប្រែតហ្នឹងហើយនិយាយបកស្រាយមកពេលខ្ញុំសួរអ្នកឯងទៅរឿងតើកំណាប់ខ្មែរអសរសិល្ប៍ខ្មែរសិលាចារឹកខ្មែរមានន័យបែបណាបែបណាសូមបកស្រាយបានមកឲ្យចាំបញ្ជាក្បាលខ្ញុំនេះអញមិននិយាយពីអង្គុយទៅមុខអញវិញនិយាយពីកំណាប់អញថាមិនចង់អួតទេប្រសាទ 3.5k បងប្អូនហ្នឹងគឺគេមានជំនាញវិជ្ជាជីវៈអាជីពគេដូចគ្នាកុំចាំកើតទៅជាអ្នកបែងកាបអ្នកសរសេរអត្តបទណាបណ្ឌិតបរិញ្ញាបត្រអសរសាស្ត្របណ្ឌិតប្រវត្តិសាស្ត្រណាអ្នកធ្វើការនៅក្នុងបរោក្នុងក្រសួងបានមកនិយាយរឿងជាតិរឿងអសររឿងបព្វធរកុំចាំកើតពូម៉ូតូនោះក៏ជា idol របស់អញដែរបើគាត់គ្រប់គ្រងជាតិនិយមយាយទូលះលក់អូអាតេះលះលក់ក៏ជា idol គេថាអ្នកដែលខ្ញុំគួរគោរពដែរបើសិនបើគាត់មានជាតិនិយមក្នុងខ្លួនប៉ុន្តែអានរូបឯងក៏មកជាប់ហើយបើនិយាយពីតែងកំណាបតែអីដែរហើយសួរដល់បងប្អូន 3.5k នោះអញសង្កត់ផ្លែសរសេរហើយដល់អញរ៉ាប់ហ៎អញជួយឯងសង្កត់ទៀមប្រូនេះអញជួយឯងសង្កត់ទៀមប្រូនេះបដាមួយភ្លេងចៃបានហើយស្អីហ៎ងើចេះតែងកាបទេអាដេរឆាណៅអាកថាលើក្បាលអាបណ្ឌិតឡាប៉ាំងនរុដេរឆាណៅភវតោកថាលើក្បាលដាក់ឈ្មោះចេះអាបណ្ឌិតឡាប៉ាំងនរុដេរឆាណៅភវតោកថាលើក្បាលស្បែកជើងយកមាត់ស្នោពោតយកដាក់តែឯងជួយឯងស្អីឯងមកប្រេនស្អីឯងអាបំផ្លាញនិយមអាបំពល់និយមមិនអញជាតិនិយមនឹងឯងចង់មិន 3.6k នឹងឯងចង់ស្អីអូខ្មោចឯងមិនឲ្យជាន់នៃក្បែរបាននេះឯងកុំមកធ្វើចង់លបីមកធ្វើប៉ះអញហ៎ហើយតែជាអញចង់លបីតោកលិកផ្ទុយហីហើយយកគេមកប្រើបងប្អូនឯងសិតតែភេទទី3ឡឡអញលើកទីចុះមកកកគេមិនមកចង្រៃដល់ឯងទេវាថ្លៃធ្នូណាណាគឺថ្លៃធ្នូណាឯងកុំមកដល់រក់មុខដូចខ្ញុំជាងខ្មោចទៅទៀតខ្មោចឃើញរត់ណាចំអឹងហើយឯងមិនដាច់ជាប្រមាថមនុស្សទេព្រោះតែអានេះវាអក្រក់ទាំងថ្លើមប្រមាថសណ្ដានដេរឆាណៅតែកវាតោកថាលើក្បាលហើយវាទៅជារូបអក្រក់ផ្សេងទៀតអានេះវាមកសេតកុំភ្លេតែមកអានេះបើនិយាយពីប្រាំងអាលីសុងកុំភ្លេវាបានបញ្ចប់ណាបញ្ញាបត្រថោកនោះអូអាយទេហើយហើយខែស្ងាត់បាត់3 4ថ្ងៃមិនអញខ្លាចអីមែនអញអង្គុយចាំមើលបងប្អូនដាក់ប្រសាឲ្យថាអញវាឆ្ងាញ់អញមិនដឹងថាគេខ្ពើម៉ៃដល់ប៉ុណ្ណឹងសោះអាដឹងខ្លួនទេអានរុខ្ញុំសិនអ្នកនេះទៅជីក្រៅបានតែបើសិនជាខ្លួនឯងអត់ធំមានបញ្ញាអត់សោះសាខ្មែរខ្លួនឯងមិនបានអត់ធំមានអនុបណ្ឌិតអសោះសាខ្មែរទេឲ្យអាចក្រកុំពជាគេឲ្យសរសេរអសោះសាជាតិតែឲ្យកុំឲ្យអាចក្រច្រើនពេកទេហើយប្រយ័ត្នកញ្ចក់មាត់ណាហើយប្រយ័ត្នឲ្យផ្ទះបាត់ជើងជាប់កញ្ចក់មាត់ហើយដៃឃើញបាត់ជើងហើយដៃឃើញបាត់ជើងអាចធំទេហើយប្រយ័ត្នតែមែនទេហើយកុំមកធ្វើចេះអញដឹងតែឃ្លៀនតែហ្នឹងណាហើយមកវីដេអូនិយាយពីវីដេអូខ្លួនឯងតាំងខ្លួនជាអ្នកមកកែប្រែគេយល់ដឹងវប្បធម៌ចាញ់សិតអូតប្រេនគេនឹងរៀននៅក្នុងសកលវិទ្យាល័យអភិមន្ទភ្នំពេញនោះជំនាញខាងអសរសាស្ត្រខាងវប្បធម៌អញឃើញតែរៀនជាមួយគេក៏ដឹងច្បាស់ចូលឆ្កែតែរៀនជាមួយអូខេគ្រូផ្សេងៗដែលនៅខាងវប្បធម៌ទៅមានត្រូវគេណា
ទីមុនគេធ្វើគាត់ឃើញមកគេអត់ណៅទៀនមកហើយទីពីរចរិតអាក្រក់ទៅទៀតណាហើយមួយម៉ាត់ណាក៏ទីខ្ទើយគេល្អទៅជាប់ជាមួយដែរហើយបានខ្ទើយច្រើនដែរឯងប្រយ័ត្នបងប្អូនឃើញទៅយកស្អីទៅញុកឯងអាសម្ដានទេឆានណោអានរុកអានរុកគ្មានកន្លែងជ្រកបាននេះឯងប្រយ័ត្នមែនទៅកុំឲ្យអានឹងនឹងពេកឯងប្រយ័ត្នណាហើយឲ្យពីចង្អាយបានអត់ញ៉ៅឯងវិញណាប្រយ័ត្នហើយចាញ់វីដេអូឃ្លីបទី2នៅកន្លែងបុកគោអញទៅនេះហើយឃើញអញមិនបានចាញ់អាទី1តបអញមិនទេអញទុកចាំមើលបងប្អូនលុតឯងថាអាចបើអានខមមិនបានជាឯងវិញអញអញដឹងទៅវត្តត្រាហើយបានអានខមមិនហើយបងសែនអសូរសែនអសូរឯងមកអានេះឆានហើយគុំគ្រាន់តែសម្រាប់ញោមខ្ញុំមានជាសាសអសាសខ្មែរម្នាក់អូសាសអសាសខ្មែរម្នាក់ឆ្នាំទី1មីបណ្ឌិតបណ្ឌិតឡាតាំងបងប្អូនខ្ញុំអត់មានច្រើនទេគាត់លើកទឹកចិត្តបណ្ឌិតឡាតាំងបណ្ឌិតបណ្ឌិតបណ្ឌិតឡាតាំងនោះនោះនេះឆានអោភក្រិតអោបថាលើបាទស្បែកជើងយកមាត់ស្លោពុតនៅក្នុងយើងសរសេរនេះបណ្ឌិតហ្នឹងវាអត់សំខាន់ពួកស្រាច់ចិត្តយើងយើងគិតថាគេសងលេងងាយស្រួលគេសេះគេសងលេងចុះអត់គេជួលបានតែប៉ុណ្ណឹងចុះមានពីណាគាត់មិនឲ្យបងប្អូនប្រើភាសាអង់គ្លេសមានពីណាគាត់អញក៏ប្រើដែរភាសាអន្តរcommunicate ในการดำเนินงานอันจะเสร็จอ่ะอังกฤษจอมอังกฤษมาบ่ามาคนมันใช้ปีบารังบ้านปดโดไอ้นั่นบ่าอังกฤษจอมอังกฤษมาฉันได้จอมฉันมั้งไอ้ก็มาเล่นเลื่อมาทีวีตื่นเอ็นเอ็งน่ะเอสเอ็มซัมเจอเอ็มน้องจอยมาจอยมาอะไรรู้ไอ้นั่นอาบัดลาตังอาแผลแผลเต่าเนี่ยอาเต่าเลยก็บ้านเนี่ยนะไอ้ก็ไม่ซ้อบุกแผลบารังบ้านเล็กบ้องชาวนาดำใบบุกไปหายคาเปียหนึ่งเรื่องบังรักรอการคิดสังกัดเซ็นปีบารังดำใบมันพร้อมจิตนะครับหรือก็ไอ้กับพี่จิตนะครับเอาบารังเป็นชุบอสอสัตว์ชิดได้ยกอสอโรมังนั่งลาตังยกมาปราบในเครื่องไอ้สามในรถอาจารย์แฮมจิวตะบันจักรลุนนึชนะมาป้อนบุรุษชายสปีดตะลึกก็สลายสลับในชนะมาป้อนบุรุษชายสบายขนมปุ้นในมีอายุ36ชั่วโมงอันเอาไอ้ยีเอาเติร์ชั่วโมงตัวอันมาเติร์ปุ๊บไอ้ก็มาเธอไอ้นายซะนะไอ้ก็มาก็มาซะอาบังพลายในยมเติร์ชายไอ้กับปงไตต่อสู้กับปงไตปั๊บชั่วโมงเนี้ยชิดในยมอ่ะชิดในยมชนรอซาจิ้งบังพลายในยมชนអានមានរឿងអីតែខ្វាយខ្វល់អីខ្វាយមុំដឹកគ្នាអីអាចជានិយមផ្សេងអាចជ្រុលនិយមផ្សេងតែរងឯងអាចឆ្លាស់វាទៅខ្លួនវាចេះសូម្បីតែខោលឹងពលខោខោនឹងមិនដឹងគេពលមិនផងមិនដឹងគេសម្ដែងផងវាថាមិនដឹងតែខោនឹងរបស់ពួកលខោខោនឹងដឹងគេពលមិនទៅធ្វើអីណាអញឃើញគ្នាធ្វើលះហេមលះហាមណាអស់ចាណាអញសួរឯងវិញនេះនៅចេះស្អីនោះតែមកស្អីឯងមកស្អីឯងមកកំ pl ែនគេចេះស្អីហើយទេណាមកកឹះគេមកឈ្នានេះគេចង់បែរលើឯងបានល្បីហើយលបីពូពេញទៅដោយទេឈ្មោះស្អុយរលួយងុំថោកទៀបគេប្រមាថរហូតដល់ជាជេរដោយទាំងឈាមម្ដាយឯងទៅទៀតនោះគេថាមានអាកម្ពុជាថោកដូចឯងហ្នឹងណាមានកម្ពុជាដែលឆាត់ដូចឯងហ្នឹងអាសូរឈាមម្ដាយទាំងធ្លុកអញអាសូរឈាមម្ដាយទាំងធ្លុកណាហើយគេថាស្អីអ្នកឯងស្អីគេរដ្ឋមន្ត្រីរដ្ឋអំណាចនាយករដ្ឋមន្ត្រីមិនបានមកប្រជាគេណែកុំចាំកើតនាយករដ្ឋមន្ត្រីណាកុំចាំកើតរដ្ឋមន្ត្រីចៅក្រសួងប្រធានមន្ត្រីឬក៏ទូតនាយកឬក៏មានកៅអីណាមួយណាឋានៈដឹកនាំលោកមានពេលវេលាលោកមានឋានានុក្រមនៃការធ្វើការរបស់លោកលោកមានរចនាសម្ព័ន្ធអង្គការលេខនៃការធ្វើការរបស់លោកហើយកុំខ្ជាប់អត់ប្រយោជន៍អានេះបើថាបើមិននិយាយមិនដឹងតែភ្លឺដល់ប៉ុណ្ណឹងទេបងប្អូនអញ្ចឹងត្រឡប់ក្រោយមកវិញបាទត្រឡប់ក្រោយមកវិញខ្ញុំចង់ខ្ជាប់តកតងទៅនឹងរឿងថាកុំចាំកើតបណ្ឌិតអសរសាស្ត្របានមកនាំហៀសសរសៃអសរខ្មែរចាចេះពីកែក៏ប្រាប់គ្នាយើងបានពីខុសថ្ងៃនេះថ្ងៃស្អែកកែថ្ងៃខាងស្អែកខុសតិចខុសចានខុសតិចឆ្នាំក្រោយលែងខុសតែម្ដងដោយសារវាជាទម្លាប់កុំចាំកើតបណ្ឌិតប្រវត្តិសាស្ត្របានមកនិយាយរឿងប្រវត្តិសាស្ត្រកុំចាំខ្លាយខ្លួនទៅជារដ្ឋមន្ត្រីឬក៏ចៅក្រសួងប្រធានបទីមានកៅអីមានទូនាទីបានមកធ្វើការងារផ្នែកសង្គមផ្នែកវប្បធម៌ផ្នែកអភិរក្សនិយមទាំងអស់នេះកុំចាំកើតហើយកុំចាំបានមកលៀនអ្នកហើយតែឯងមិនអាចទូផែនដីរួចចុះឲ្យចាំប្រមាណអ្នកហ៎បើមិនផ្ដើមពីពូម៉ូតូដុបពីយាយលក់លៀសយាយលក់ផ្កាម្លិះតាមស្តុកនេះណាចាំប្រមាណអ្នកចាំបបានអ្នកបានចាប់ផ្ដើមរឿងជាតិរឿងវប្បធម៌រឿងសង្គមនេះកំតិចភាពអវិជ្ជមានអានេះហៅថាធីមពួកអវិជ្ជមានឆ្លើងសង្គមឆ្លើងវប្បធម៌អានេះងាប់ទៅក៏ឲ្យមានឈាមប្រឡាក់នៅលើផែនដីខ្មែរដ៏អស្ចារ្យនៃបុព្វបុរសនៃដូនតាយើងទាំងអស់គ្នាអានេះមិនគួរលើកលែងតែម្ដងមិនគួរលើកលែងតែម្ដងបាទកុំចាំកើតបណ្ឌិតទាំងអស់ហ្នឹងបាទកុំចាំបាទ
ខ្លាយជាអង្គការបានមកធ្វើការចែកចំណែកនៅទានជូនទៅដល់អ្នកខ្វះខាតផ្ដៅពីយើងបើមិនមានលុយជួយគាត់ក៏មានទឹកចិត្តដែរក៏មានទឹកចិត្តដែរគ្រាន់តែចែកចំណែកនៅព័ត៌មានដែលគាត់ខ្វះខាតแชร์នៅក្នុងបណ្ដាញសង្គមបងប្អូនបានធ្វើបុណ្យធ្វើកសោរួចជាសាច់ទៅហើយរួចជាសាច់ទៅហើយហីខ្ញុំមិនមែនអង្គការខ្ញុំទៅជួយអ្នកណាបានការជួយពីផ្ដើមការស្ដាយចែកអំពីទឹកចិត្តឧទាហរណ៍ជាក់ស្ដែងជប៉ុនជួបគ្រោះអន្តរាយដែលចំនួនលិចរហូតដល់មានមនុស្សស្លាប់រាប់រយនាក់ជប៉ុនជួយយើងច្រើនណាស់ពីជំនួយផ្នែកហេរ៉ាញ់វត្ថុក្តីជំនួយអត់សំឡងតេតតឹងហេដ្ឋារចនាសម្ព័ន្ធក៏វិស័យអប់រំវិស័យឯកជនផ្សេងៗវិស័យរដ្ឋបាលផ្សេងៗអញ្ចឹងយើងត្រូវយកលុយទៅជួយជប៉ុនវិញមែនអត់ទេគ្រាន់តែអ្នកឯងផុសក្នុងបណ្ដាញសង្គម Pray for Japan គឺអ្នកឯងបានតបស្នងសងគុណគេបានហើយណាជប៉ុនមិនអោយខ្ចីប៉ុន្តែជួយតែម្ដងជប៉ុនមិនត្រូវការដីសម្បត្តិយកមកធ្វើប្រគុណអត់ទេជប៉ុនមិនត្រូវការភ្នំរ៉ែកោះព្រៃទេជប៉ុនមិនហត់ទឹកសម្លឹងកាកទេអញ្ចឹងគ្រាន់តែ Pray for Japan ដូចជាមិនចង្រៃពេកទេបាទមិនចង្រៃពេកប្រជាជាតិតែគេបានធ្វើកសលជាមួយយើងយើងត្រូវតបស្នងសងគុណគេគេមិនចង់បានលុយយើងទេគេមានណាប៉ុន្តែគ្រាន់តែការបង្ហាញអំពីទឹកចិត្តនៅឆន្ទៈរបស់អន្តរជាតិនៃភិត្រភាពការគោរពរាប់អានគឺវាមានតម្លៃលើសលុបមហាសាលកាត់ថ្លៃបានបាត់ទៅហើយត្រឡប់ក្រោយមកវិញបងប្អូនឃើញអុកញ៉ាឬក៏អ្នកមាននេះអ្នកមានលក្ខណៈនេះគាត់ជួយគេគេធ្វើបានគេសមដោយសារគេអ្នកមានបងប្អូនអ្នកមានទ្រព្យភ្ជាប់ជាមួយអ្នកមានចិត្តវាគិតអត់ផុតពីគេបានទេណាអញ្ចឹងគាត់បងប្អូនឃើញលោកនឹងពិបាកឃើញពីអវិជ្ជមានហ្នឹងឃើញអវត្តធម៌គ្នាពីវិញណាឃើញអ្នកចិត្តនិយមគេធ្វើគ្រាន់តែ share ចែកដំណេកនៅក្នុងបណ្ដាញសង្គមបានធ្វើកសលបានចូលរួមបាត់ទៅហើយមិនមែនយកពេលវេលាមកឡាយទេបានគេហៅថាអ្នកចិត្តនិយមមិនតតាពាក់អាវអសរខ្សាច់ខ្មែរបានគេហៅថាអ្នកស្លាញ់អសរទេមិនតតាសាក់យន់នឹងខ្លួនបានគេហៅថាអ្នកស្លាញ់យន់ទេអ្នកណាធ្វើឲ្យបានលះបង់ប៉ុណ្ណឹងដើម្បីធ្វើដើម្បីស្ដែងចេញជាលទ្ធផលចុះក្នុងចិត្តក៏វាមានទំហំនិងមានតម្លៃរួចទៅសាច់ទៅហើយណាមិនតតាបើសាក់ជាប់ខ្លះខ្ញុំស្រឡាញ់ជាតិបានគេហៅថាអ្នកចិត្តនិយមមិនមែនទេបាទមែនទេមែនទេអញ្ចឹងខ្ញុំសូមគោរពអរគុណនៅទឹកចិត្តនៃបេះដូងរបស់មកដល់ថ្ងៃនេះទើបខ្ញុំកាន់តែដឹងច្បាស់ថាខ្ញុំមិនអាយកោទេខ្ញុំនៅមានបងប្អូនដែលអ្នកចូលចិត្តស្ដាប់មនុស្សសំដីអាក្រក់ប៉ុន្តែខ្ញុំមិនដែលនាំបងប្អូនទៅចូលបាទៅប្លន់ឬក៏ទៅខ្ចីលុយខ្ចីបុលបោកប្រាស់ទេសំដីរបស់ខ្ញុំនេះគឺដូនតាផ្ញើខ្ញុំជួយនិយាយទេណាឲ្យខ្ញុំជួយនិយាយទេផ្ដើមពីយើងដើម្បីកំទេចភាពអវិជ្ជមានផ្ដើមពីយើងដើម្បីថែរក្សាអភិរក្សអសរដូនតាផ្ដើមពីយើងបញ្ឈប់ការសរសេរឡាតាំងផ្ដើមពីយើងដើម្បីធ្វើរឿងសង្គមផ្ដើមពីយើងដើម្បីធ្វើរឿងកសលជូនដល់ប្រជាជាតិមួយនេះកុំចាំកើតបណ្ឌិតបរិយាបត្រអសរសាស្ត្រខ្មែរបានមកសរសេរអសរខ្មែរសុខចិត្តសរសេរអសរខ្មែរខុសសុខចិត្តសរសេរអសរខ្មែរខុសតែកុំខុសធ្ងន់រហូតដល់ថ្នាក់ឈប់សរសេរអសរខ្មែរអានឹងចរៃអានឹងចរៃបាទសរសេរខុសថ្ងៃនេះមានឆន្ទៈមានចេតនាទទួលយកការស្ថាបនាថ្ងៃស្អែកសរសេរត្រូវផ្ដើមពីយើងកុំចាំមកលៀនអ្នកផ្ដើមពីយើងដើម្បីកំទេចជាវិជ្ជមានខ្ញុំអរគុណដែលបងប្អូនបានចូលរួមជួយឆាជួយចាប់ខ្ញុំចង់បន្តដែរបន្តតទៅនឹងនីតិអានខមមិនប៉ុន្តែមិនបាច់ទេបងប្អូនដឹងទេបងប្អូននឹងឯងអ្នកចូលខមមិននោះបាទអាដេតឆានថ្ងៃនេះគឺទទួលបានទេណាចឹងអរគុណដែរឯងបានចូលមកចង្រៃបន្ថែមទៀតដើម្បីបង្កើតប្រធានបទនេះខ្ញុំអរគុណដល់រៀបឆ្បងរបស់ខ្ញុំគឺបងប្រុសហមសារាដែលតែងតែឲ្យប្រសើរនិងលើកទឹកចិត្តខ្ញុំហើយបងបានលះបងច្រើនណាជារៀបឆ្បងសិល្បករម្នាក់ដែលបានតែងតែខ្វាយខ្វល់អំពីអសរសាស្ត្រជាតិអរគុណដល់បងប្រុសឌួងសុភាអរគុណដល់អ្នកព្រមទទួលការប្រមាថការទៀនឈឺសាច់ដែលជាជ័យប្រទេសគឺដុកតរិតតាំងគំសួរនឹងពួកអានេះវាធ្វើតាវីដេអូបំពុលសង្គមតាំងគំសួរបបួលឯដុកតរិតបង្កើតជាវីដេអូឃ្លីបមករិះគន់បងហមចារាដែលជាអ្នកអភិរក្សអសរសាស្ត្រខ្មែរបងប្អូនមកប្រទេសជេដុកតរិតប្រមាថដុកតរិតប៉ុន្តែមនុស្សនេះសុកចិត្តឲ្យបងប្អូនរាប់លានអ្នកជេដុកតរិតជេខ្លួនឯងប៉ុន្តែដើម្បីបុព្វហេតុគឺបង្ហាញពីផលអវិជ្ជមានឲ្យខ្លាចជាប្រធានបទជាសាជូនទៅកាន់ជនរួមជាតិថាការបំផ្លិចបំផ្លាញអសរសាស្ត្រជាតិគឺជាទោសធ្ងន់ដែលមិនអាចលើកលែងបានឡើយលើកលែងបានឡើយលើកលែងបានឡើយអញ្ចឹងបានដឹងថាដុកទ័ររត់ម្នាក់ហ្នឹងមកប៉ះអ្នកអភិរក្សវប្បធម៌អភិរក្សអសរសាស្ត្រជាតិដូចលោកបងហមចរាតើបងប្អូនបានកែប្រែហើយនៅឬក៏នៅតែយកគំរូតាមដុកទ័ររត់ដែរបើអាដល់រក់ដេរឆានណោភៈកវៈតោកថាលើក្បាលស្បែកជើងយកមាត់ស្នោពូនយកផ្ដិតអាដេឆានមកនេះ
វាប៉ះខ្ញុំបងប្អូនឃើញជេរវាតើបងប្អូនមានបានកែប្រែបញ្ឈប់ការប្រសិទ្ធឡាតាំងផ្ដើមចាប់ដើមថ្ងៃដើម្បីសិទ្ធិសិទ្ធិខ្មែរហើយនឹងបងប្អូនត្រូវចាំថាទំលាប់ពីធំជាច្បាប់បើបងប្អូនត្រឡប់ពាក់ឡានចូលឡានមិនពាក់ខ្សែក្រវ៉ាត់ខ្ញុំតែ5ម៉ែត្រខ្ញុំពាក់ខ្សែក្រវ៉ាត់ក៏ប៉ុណ្ណឹងថាំទៅម៉េចខ្ញុំជប់ឡានដារធៀបបងប្អូនខ្ញុំជប់ស្តុបគ្មានអ្នកណាមកបងអាអាយជីដាក់លើស្តុបទៅគេបងប្អូនតែមើលបើចាញ់គេចាញ់ឯងបាក់គេបាយដល់គ្រូសាស្ត្រាចារ្យចុះមិនឯងតែបុកគេអញ្ចឹងឥឡូវងាប់ពេញផ្លូវខ្ញុំបញ្ញាប់ចុះបាយប្រយ័ត្ននឹងបើកបានបុនភ្លើងហើយបើកអីក្រាធៀបហ្នឹងនេះហើយគេថាទំលាប់ធំជាច្បាប់អញ្ចឹងបើទំលាប់កាត់កាត់ស្រួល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 ចុះបាយបញ្ញាប់ហើយមិនងឹបទៅសៃអសរនឹងពីបាក់បីភ្លឺហើយម៉ោង8យប់ដោយអញថាយតែបាយហុកហើយទៅសៃបីភ្លឺហើយបាយបញ្ញាប់ណាយេមិនដឹងអានរុនេះវាយកមកពីណាវចរានក្រមដូនតាវចរានក្រមបីដាអសរសាសជាតិគឺសម្ដេចតោរិជនាត់គ្មានឡាតាំងទេណាអាចារ្យហែមជីវត្រូវបានស្លាប់នៅក្នុងឆ្នាំ1943បន្ទាប់ពីចាប់ខ្លួនបានដល់ឆ្នាំគឺឆ្នាំ1942ដោយសារប្រឆាំងបារាំងរឿងមិនឲ្យបារាំងយកអសររ៉ូម៉ាំងឬនឹងឡាតាំងមកធ្វើជាអសរផ្លូវការជំនួសអសរដូនតាប្រសង់ដែលគង់នៅវត្តអណាឡោមនាសម័យកាលនោះក្នុងសម័យសង្គមរាជនិយមត្រូវបានចាប់ខ្លួនបន្តបន្ទាប់ដោយសារងឹបបះបោក្នុងប្រវត្តិសាស្ត្រមួយគឺសង្គ្រាមឆាប់ណាសង្គ្រាមឆាប់ដែលប្រឆាំងបារាំងមិនឲ្យយកអសរឡាតាំងនិងរ៉ូម៉ាំងមកដាក់ធ្វើជាអសរជំនួសអសរដូនតាដូនតាខ្មែរបានពាក់លីជីវិតច្រើនណាចឹងអាដេរឆានឯងទៅវិញទៅវិញទៅវិញណាទៅវិញដោយអញបាននិយាយចឹងបើឯងមិននិយាយអញដល់ថ្ងៃថៃខ្លួនដល់ថាប៉ុណ្្នឹងទេអញពីមុនកើតច្រើនដល់ទឹកមុខបងប្អូនអ្នកបព្វធរអ្នកសង្គមចែកដល់បងអានេះនៅរក់ទៅនៅរក់ទៅឯងនេះតែអោបកសោបវាអូនណាអាវិធ្វើកង់ឲ្យត្រង់ធ្វើកម្មណាអាវិធ្វើកង់ឲ្យត្រង់ធ្វើកម្មហ្នឹងហើយពេលខ្លះគេក៏បានជួយបំផុសរឿងដែរចឹងចឹងគុំឯងអោបកសោបកម្មវិធីបព្វធរយុគជនខាងខោរៀបចំនៅសាលាបែធីគេធ្វើឲ្យទៅខ្ទេចខ្ទេចហើយម៉ែឲ្យព្រះឲ្យខ្លួននេះវាលឹះខ្មោចណាវាលឹះខ្មោចទៅគ្មានពីណាមើលមុខវាឯងទៅចាប់ដៃតណិតដៃមកថតជាមួយនឹងអីគេអាបងអូននេះឯងមុនអាបងអូនស្អីគេមហាជីអធិរការអសាលដំណ៎អូនថតជុំនេះបង្ហាញថាកំហៅគ្នាឯកោកំហៅគ្នាបាក់ចិត្តរួយអាវិធ្វើកោអត្រង់ធ្វើកម្មណាប៉ុន្តែដល់ពេលយូយូទៅបានដឹងថានេះនេរឆានដល់ភៈវៈតោកថាលើក្បាលមែនអានេះមិនសមនឹងរស់តែម្ដងណាបើមិនបានចៃចោកទេកុំយកច ਵਾ មករៀនទឹកបាក់ចិត្តក្បាលមកច ਵਾ ផេះដល់គូអញប្រាប់ហើយហើយហើយកុំហើយ stop fucking darling អញអត់មានមកដាលីជាមួយឯងទេហើយនេះអញទៅសបល់មកយល់មកហើយនេះទៅសបល់មកកុំមកហាញដាលីថាអត់មានមនុស្សចិត្តត្រាជាមួយឯងទេជាមួយឯងទេអឺហើយឯងមើលខមមិនបងប្អូនជូនពោឯងមិនជូនពោមកឋានសួគ៌ជូនពោទៅឈរមាត់ទ្វារនរុហើយដាក់តាមយីចាញ់មកវីដេអូមិនអត់ចិត្តថៃមកវីដេអូទេតែខ្លែឯងមែនអញទៅព្រៃទេណាអញគួរចាំមើលអញទុកឲ្យបងប្អូនជាឆ្អែតចាំអញអមដំណើរបងប្អូនហ្នឹងណាបញ្ឈប់ទៅបើឯងចង់រស់មានដីតប់អាខ្មោចប្រែតហើយកុំជាប់បងប្អូនខ្ទើគេដីគេល្អណាគេបានភ្លើរឲ្យទេបើម៉ាត់ក៏ខ្ទើតោខ្ទើយកល្បីណាលុកធ្វើខ្ទើចាញ់ប្រយ័ត្នខ្ទើមកប្រទេសវាយឲ្យស្ដារខ្ទើល្អណាហើយ stop boy stop it damn shit boy stop អានោះឯតាឲ្យហ្នឹងឲ្យឯងក្នុងហ្នឹងអីតើអញខ្លាចហ្នឹងដាក់មកដៃងាប់មកអញគាត់ពុករបស់វាយឲ្យមកស្ដារប្រទេសអញនិយាយអញប្រកាសតែច្រឡំទូអញធ្វើអីចេះណាកម្មវិធីបកទៅទៅប្រយ័ត្នតែឲ្យហ្នឹងបាយហើយណាមិនបាយបងលុយមកប្រយ័ត្នអីតែអញអត់មានកាតតែក្នុង live ហ្នឹងទេអញអត់មានអ្នកខ្លះហានតែក្នុង live ក្រៅអាក្រៅអញចង់កាតចាក់ក្នុងទៅព្រោះក្រៅអត់ជួបតតក្បាលតែស្មៃជើងមកវាយឲ្យបងលុយបាយបងលុយអណាក្រោយឲ្យតែឯងប្រភេទធីមអាចចុញឡាននេះអញស្វាគមន៍បានអញស្វាគមន៍បានហើយមកប្របារៈទៀតហើយចូលបញ្ជុកជួយបានអញមិនឲ្យអ្នកលលគាត់បបះទេទុកអញបាញ់មិនចុះនោះអញមិនបានទៅផឹកតែជាមួយជំនឿទេណាបើអញខ្លាចកាតជេរប្រមាថពីសំណាក់មនុស្សខ្មែរអវិជ្ជមានមួយចំនួនអញមិនបានណាប្រាប់ឯងឬក៏ឲ្យឯងស្ដាប់ពីអញជេរពីឯងអញជេរក្បាលពួកឯងហ្នឹងជេរពួកឯងកើតកុសលកុសលពិតតែការចេញពីឆន្ទៈពីបេះដូងពិតប្រកបជេរឯងកើតចំណិតណាហើយខ្ញុំតែងតែប្រវត្តិណានឹងអំពីមនុស្សដូចប្រាប់បងប្អូនណាភាសាណាដែលខ្ញុំនិយាយទៅចំណិតកម្មយោបើភាសាណាដែលមិនចំណិតប្រវត្តិចោលទៅកុំរឹសខ្ញុំខ្ញុំមិនដែលតាំងខ្លួនជាអ្នកនិយាយព្រោះណាជាអ្នកបង្កើតប្រើសម្លេងថ្នាក់ថ្នមទឹកដមក៏អួនកៅអៅសំទៅជាបណ្ឌិតឯងខ្ញុំអញជាបណ្ឌិតអញជាបញ្ញាបត្រអសរសាស្ត្រទេអាននោះអញគាត់តែជាខ្មែរតែជាឆ្អាតទេកណេះសងអញមិនបាននឹងតាជាឃ្លោកអញអញស៊ីបាយអញទៅបាយជុំគាត់អញមិនតាំងខ្លួនឯងខ្ពស់ពេកទេអញមិនដូចឯងទេណាអញមិនចេះកាបដូចឯងទេតែរស់ស្នាដៃជំនឿឯងមកព្រះអញនិពន្ធបត original song 22បត់បត់បានអញនិពន្ធខ្លួនឯងតាំងពេកតាំងប្រូនេះអញអត់មានបណ្ឌិតអត់មានបញ្ញាបត្រអសរសាស្ត្រទេតែតែសាប្រូអញណាណាឯងសាប្រូអញបត់ជំនឿឯងគ្មានបត់ស្នេហា
គ្មានបាត់រំលោភគ្មានទេមានតែបាត់មុខត្រោតខ្មែរពេលគេប្រវាយបាត់ចរិតអញយកបាត់ពីដើមមកទៅសើពីនេះបាត់អីអីបាត់រំភុំណាបាត់រំភុំបាត់សារវ័នបាត់អញបាត់អញអឺអញដែរធ្វើបាត់ស្នាហាទេហើយ24បាត់22បាត់អញទៅពន្ធតែខ្លួនអញនឹងអញគ្មានបណ្ឌិតខ្លួនអញធ្វើបញ្ញាបត្រអសរសាស្ត្រគេហើយឯងអាបណ្ឌិតហ្នឹងឯងមានរបត់ណាអានោះហើយមានរបត់ទៅមកកំភែមកប្រៀបធៀបអញដែរតាខ្លួនទេអើយហើយនេះអួតជ្រុលឲ្យចូល YouTube ផ្សាយអាចារ្យធំ4 5ឆ្នាំមុនឯងអាចារ្យធំឃើញជំនាញតែឥឡូវនេះអាចារ្យធំឃើញតែជេរទេឃើញជេរទេអញអស់រំកាជឿអញអត់ចង់សុបាយទេអញតង់កំទឹកពួកអដេតឆាណៃហ្នឹងណាមកតាំងខ្លួនឯងណាអ្នកឯងស្គាល់ជើងកាបអីនៅអូឯងមើលទេអញឃើញឯងអញឃើញឯងទៅកាន់សភើទៅទិញពីផ្សារពីអីមកហើយមើលទេហើយមើលតែចំណងជើងទេចាក់របបបាយស្កូវើបងណាឯងមើលតែចំណងជើងឯងទៅតម្លៃទៅសបកញ៉ាំទេហើយឃើញចេះតែធ្លើមហ៎អាយ៉ាសតាអញចេះកំតែងកំណាប់ទៅនឹងអាចធ្វើអរិជនសងអញធ្វើតាំងពីសក់ខ្មែរមិនធ្វើអរិជនសងណាណាហើយចូលទៅប្រជុំមកស្អប់ហីហើយបាត់ជ្រៀងឯងស្អប់គ្មានបាត់ស្នាហាគ្មានបាត់បាយស្លយឬអាភ្លើឯងទេអញមានតែបាត់មួកដោតខ្មែរឲ្យកូនខ្មែរស្រឡាញ់ជាតិណាងាប់អាហើយនេះអត់ប្រយោគរូបស្បែកអញ្ចឹងស្គមកំប្រឹងលឹកពីខ្មៅទៅនោះរូបទៅទៀតអត់ប្រយោគរូបឯងហើយមកហ៊ានបាក់ដៃហាងអញហើយហ៊ានធ្វើចិត្តដាក់អញថាទេហើយបានធ្វើក្នុងហ្នឹងណាអញមិនទៅរត់ទៅរកឯងពីទេអញមិនតជាប់តោឯងយកបីទេណាប៉ុន្តែឧទាហរណ៍ថាបើជួបអញខាងក្រៅទៅចេះអញដាក់ឯងមិនដៃតបាត់កូនថាថាវាយស្ដារប្រទេសថាថាបានទៅពីប្រដំជាប់ទុកឯងវាយប្រងាប់មួយស្ដារប្រទេសជាប់គុកមួយទុកចាញ់មកទេវាយទៀតបានរាប់លើដូចឯងទេអូជាប់គុកដូចពួកឯងបានបុណ្យដែរនេះហ៎វាយមោទកភាពជាមួយនឹងបានកំតិចអាភិបអបជំនាញបានកំតិចអានិរឆានអានរុះដូចឯងតែបាយអត់ចេះស្រ័យថានេះខ្ញុំអត់បានអានខមមិនបងប្អូនមួយខមមិនសោះហើយខ្ញុំអរគុណទឹកចិត្តលោកអ្នកអរគុណចំនួនដូនតាខ្ញុំមិនញ៉ៃនេះដើម្បីខ្លួនឯងទេខ្ញុំគ្មានបានលុយប្រយោជន៍ពីនឹងទេខ្ញុំនិយាយពីមុនហ្នឹងចឹងទៅដេកព្រៃទៅដេកប្រាសាទមួយជើងសុំលុយប្រពន្ធ20ទៅ40ម៉ឺនរៀលតើគេមានលុយ40ម៉ឺនប៉ុន្មានដងទៀតឲ្យខ្ញុំចាញ់ចាយលុយខ្លួនឯងចាយលុយប្រពន្ធសុំគេអត់មានប្រាក់ខែពីលោកអាញាធរចឹងបានលុយយល់ទេយើងអត់ធ្វើឆ្កែគេយើងអត់ស៊ីប្រាក់ខែគេអត់ក្រុមក្តឹកក្រណាលុយទៅមកលុយលុយអត់មានឲ្យពួកឯងមកប៉ះឲ្យបានទេអញធ្វើការគេចាយលុយអញណាប្រាប់ឲ្យឯងគ្មានភ្លុំលក់ទេអញគ្មានភ្លុំលក់ទេហើយក៏មកទៅធ្វើចាញ់អាវីដេអូទី2គេថាអញអញអញឃើញអញអានខមមិនបងប្អូនកក់ឈាមគេថាបើអញនៅចិត្តដល់ចាយមកជួយធ្លាក់ទៅលើបកគោឲ្យងាប់ទៅនោះមកមកធ្វើអីវាសិតឯងមានបញ្ញាបត្រនៅអ្នកឯងចេះជើងកាបនៅអ្នកឯងអាអាចហើយទៅមក24បាត់បានសអរិជនសងអាចគ្មានទៅលួតពីថៃអាចគ្មានទៅលួតពីយួនលួតពីបរទេសណានិពន្ធភ្លេងដោយដៃគូអញនិយាយខ្លាដល់រស់ថានិពន្ធប្រូខ្លួនអញទៅអញមានទៅជួលអាបណ្ឌិតបញ្ញាបត្រឯងនិពន្ធណាគេលុយហើយមកតាំងខ្លួនទេមកប្រៀបធៀបអញចេះកាបទៅអញមិនដឹងចេះកាបអញប្រៀបកាបទៀតបងប្អូនអាភ្លើណាអាភ្លើបើអញមិនដឹងអញចេះទេងាប់អើយណានេះហើយបើអើអញគ្មានពាក្យបាយស្លេមកអើយអសក្រំខ្មែរគ្មានអាល់ហ្វាបេតចេះអង់គ្លេសទេចេះអង់គ្លេសទេលុយទេមកអីណា fucking darling stop ឯណាតើឯងក៏មកភ្ជាប់ពាក្យ darling មកអញធ្វើម៉េចណាហើយមិនសមក្បាយអញទេអញចង់ភ្ជាប់ឯងទេព្រោះអញចង់តោកឯងយកលុយទេព្រោះអញអាចស្គាល់ទេអញអត់តាឯងមិនដែរស្គាល់ទេណាហើយនេះអញដូចអញនិយាយថាទេអញពីដំបូងអញអបកសោបឯដែរអញអនុតឯឈីមឯដែរណាអញក៏ថាវិកធ្វើកម្មដល់ត្រង់ធ្វើកម្មអូនដាខាត់យុវជនគេអ្នកល្អល្អទៅថាកុំខឹងវាណាហើយឃើញតែកម្មវិធីទៅធ្វើញាក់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 ដល់ហើយដូចសត្វនរុដូចសត្វនរុឲ្យដើរទៅធ្វើដូចឯនឹង brand មកពី origin មកពី oh fucking ថានរុណា damn shit មកពីណាអញ្ចឹងណាគេធ្វើគេមកគ្មានអាមមុខឯងទៅអស់ដៃមកថតអនុតសាច់អនុតសត្វណាដល់ពេលមកឯងចឹងពេកថាអូឯងមកជាប់អញយកល្បីអូនហើយទៅជាឯងនេះចឹងប្រាប់ឯងណាអញគ្មានបញ្ញាបត្រអសរសាស្ត្រទេបងប្អូនឯង 3K កំពុងបញ្ជូននេះគ្មានបញ្ញាបត្រអសរសាស្ត្រខ្មែរទេអូនគេមិនដែរអួតឯងហ្នឹងណាគេមិនដែរអួតឯងទេគេល្អល្អណាគេមិនដែរអួតឯងទេឯងក៏មកអីទៅសោះណាប្រវត្តិសាស្ត្របានចាយទុកមួយឯងប្រាប់ឯងចាប់ពីថ្ងៃនេះទៅហើយល្បីបានសម្រេចហើយ
ហើយល្បីបានសម្រាប់នឹងពាក្យដាក់បណ្ដាសាឯងឲ្យកប់កប់ផ្លើមហើយល្បីអំពីរឿងថោកល្បីអំពីរឿងអវិជ្ជមានអ្នកអាបណ្ឌិតហើយគាត់កខអាចាញ់ឯងរៀនធូនទេសុភិកកកកងយតចចចញោដតតតតតនោះបបមកយករលោមកសល្អបាត់ហើយណាកាក់ខាក់ខាក់ណាចេះសូត្របល័យណាកភាសាសម្រាប់បល័យពាក់ហើយចេះសូត្រផងណាហើយកុំមកហើយកុំសអាចគ្មានបញ្ញាបានទេអញគ្មានបញ្ញាបានទេយល់ទេអឺស្គាល់ខ្លួនច្បាស់ទៅហើយឆៃនេះអញអត់ទៅហាងសាក់ទេអញតាំងទេឯងក្បាលហើយព្រួយទៅហាងសាក់សាកុំទៅកាច់ពេលឆៃឯងគ្មានពេលលុតឯងអញឲ្យបងវាយទៅសោះកន្លែងហាងសាក់ចឹងអញបង្គួយផ្ទះនេះបាទហាងសាក់នឹងផ្ទះនេះបង្គួយស្ងាត់ចេះជាឯងកើតកសល់ជាឯងបាត់ឡាចត់ផឹកផឹកអត់ឡាយផឹកលុតឯងមួយហើយតិចនេះខ្លាហានេះស្អែកទៅអាចារ្យធំដល់ផ្ទះមកអញដាច់ចេះប្រមូលនៅតាមមាត់ទេអញមិនដាច់ប្រមូលនៅតាមមាត់ទេអារុអារុខ្ញុំសូមលើកម្រាមដៃ10កម្មាទោសសម្រាប់ប្រគុណម្ចាស់លោកពុកអ្នកម្ដាយបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសតាក់ទងទៅនឹងពាក្យសម្ដីរបស់ខ្ញុំមួយចំនួនឲ្យធំទៀតដែលមិនព្រោះស្ដាប់បើកន្លែងណាដែលបងប្អូនគិតថាមិនព្រោះមិនសមកវត្តអាចារ្យធំចៅទាំងនោះចុះប៉ុន្តែកន្លែងណាដែលបងប្អូនគិតថាទេអានេះដូចមិនប្រមូលអញទៅទៅពាក់លុយតុងទីនទៅពាក់លុយធនាគារមិនប្រមូលអញទៅអាវ៉ាទេចឹងបើថាគិតអានបេះដូងខ្ញុំដាច់បងប្អូនយល់ចុះបងប្អូនយល់ចុះអរគុណដែលបានតម្ដៃពេលវេលាមើលយ៉ាងកក់ក្ដៅខមមិនដោយបេះដូងអរគុណដែលបានស្ែបានចែកចម្លែកណាដែលបានចែកចម្លែកហើយម្រាមដៃ10កុំចាំកើបណ្ឌិតបរិញ្ញាបត្រទូនីតិក្រសួងស្ថាប័ននយោបាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រធានមន្ត្រីឯកឧត្តមអង្គញ៉ៃចាំមកធ្វើរឿងដើម្បីជាតិធ្វើរឿងដើម្បីជ្រុងសម័យនេះយើងត្រូវតែអួតដូនតាយើងឲ្យបានជាដាច់ខាតគេខ្ញុំដើរធ្វើវីដេអូខ្លីៗគេថាអើយគេដឹងយូរហើយអារុកជាតិអាដើមកំរាប់ត្រីរបស់នោះ8អាចអញហ្នឹងហើយក៏មកព្រោះគេដឹងយូរហើយគេមិនមែនដូចអាចារ្យដើរវាយប៉ោកដៃស្គាល់ថានេះអាក្តិចអាអាផ្នែកកំណត់ឆ្កែចុះបែរដឹងយូរហើយអួតហើយចាំអញថាអូយស្រះដំរីនេះគេដឹងយូរហើយមិនបាច់អាចារ្យធំមកធ្វើតើហើយដឹងយូរហើយធ្វើបានខ្លះអាបណ្ឌិតក្នុងប៉ោកអាបណ្ឌិតក្នុងប្រគុណអាចអាបណ្ឌិតទៅកៅនោះហើយនឹងផ្សាយហើយខ្លាចបុណ្យណាផ្សាយអួតពីដូនតាមើលបាទឯងសង្គ្រាមតំបងរះជនរហូតរហូតដល់ឆ្នាំ3ខែ8ថ្ងៃណា3ឆ្នាំ3ខែ20ថ្ងៃអត់បានអួតដូនតាថៃវាអួតឡាវវាអួតវាអួតណាវាមើលងាយអាភ័យនោះសិតតែឯងនេះកេមបូដកមិនកេមបូឌីទេអាភ័យថៃតយរ៉ាននេះបើអាចចេះតែមួយម៉ាត់អាចសូត្រដល់ប្រទេសអាលីអាចសូត្រដល់លីហ្មងណាគេដឿខ្មែរសិតតែកេមបូដកអាភ័យថៃណាហើយបើតារាថៃមកវិញបាត់ឈៀតជាពិសេសមានកូនកូនស្រីស្រីអាយុខ្វយខ្វយបាត់ឈៀតធ្វើដូចបានតបាញ់ក្រោរពេលអាភ័យ27អាចថាទេខ្វះអញមិនចង់បើហើយទេមកអញអញចង់ថាធ្វើអាព្រឹត្តិការមួយលុតឯងផ្ទាល់មកអញចង់អាចឹងអញថាទេអាយក៏លូនម្លេះនាងលូនម្លេះហ៎គេដឿជាតិអញអត់ឈឺចាប់អញ្ចឹងកើតពីស្អីបានអត់ឈឺចាប់អញ្ចឹងបាត់ថយវលឹមខ្លះទៅណាបាត់ថយវលឹមខ្លះទៅនាងលោកជ្រួតជ្រើមួយចំនួនណាដល់17មេសា2018ខែនេះខែបាទខែ7អញ្ចឹង17មេសាគឺថ្ងៃគេបងប្អូន17មេសាគឺថ្ងៃបង្ហើយចូលឆ្នាំហ្នឹង17មេសាគឺជាថ្ងៃប្រវត្តិសាស្ត្រដែរពតចូលស្រុកឆ្នាំ1975 17មេសាឆ្នាំហ្នឹងគឺជាថ្ងៃដែលប្រជាជនឡើងមកប្រទេសហែកែនជឿជឿបីឆ្កែចូលរួមឡើងសំរងពងមួយទៀតបានកែនថ្ងៃ17មេសាដែរយូនីស្កូកែប្រូគេព្រមឲ្យឡើងជាម្ចាស់ឧបករណ៍កែនជាម្ចាស់ឧបករណ៍កែនដែលឡើងកើតប្រកាសជារដ្ឋដែលអាចរៀបដល់ឆ្នាំ1400ជាងគិតមើលហែកែនខ្មែរមានតាំងពីមុនកោវត្តកើតទៀតបាទឯងឡើងតែ3ឆ្កែចូលរួមអាឡែងតែបែកស្លុយណាអានោះហែកែនមកហែមកប្រទេសហើយរូបសំណាក់កែនវាធូលឡើងធំនៅកដាលរវាងច័ន្ទណារូបសំណាក់កែនឡើងធំចាំខ្ញុំខុសឲ្យមើលបាទអញគាត់ថាចូលឆ្នាំអាបីឆាចូលរំមិនទាន់ផុតមួយថ្ងៃផងឡើងហែកែនមកប្រទេសហើយម្ចាស់មរតកម្ចាស់មរតកហើយអាវាបានកែនហើយវាផ្កើនឯងមិនទាន់បានប្រមាណថ្ងៃផងថ្ងៃទី20ជាងមិនទាន់បាន10ថ្ងៃ9ផងស្រាវយូនីស្កូសំរងផងទៀតអូឈឺឈឺអាឡាវថោកទៀតអារំផងរបស់អញទេហើយមិនត្រូវមិនរួចដូនតាអញដែរខែរំផងហើយកុំពេកគេយកលខោនខោនរបស់អញទេលខោនខោនរបស់ខ្មែរទេអញដែរគេឲ្យស្រាវពីលខោនខោនរបស់
អញ្ចឹងឃើញទេរំវងអស់ខ្មែរទេអញ្ចឹងឃើញរំហ៎អត់ដែរឃើញរំថាតនៈថានិយាយតនៈនិយាយហើយកុំបាត់ឲ្យបានទៅធុបផ្សែងនោះម៉ែនៅនោះចេញមកផ្លែមិនអត់ច្រាស់ហ៎ម៉ែងាប់យកគ្រូខ្វាយដាក់មកដោត្រាស់កើតនេះស៊ីកើតនេះហើយដុតទៅធុបអស់ងួតភុំធុបទៅទៅធុបខ្វាយមកខ្លែវិញលកោនខោលកោនស្បែកត្រោខ្លួនឲ្យមកពេញផ្ទះមិនដែរឃើញអាណាភពដែរឃើញអាស៊ីដែរអ្នកវប្បធម៌លាហេមលាហាមលាហៃណាស់គេថាបុរាណបុរាណចាប៉ីតោកយ៉ាណាអស់ចាយ៉ាងបាច់ស្លួយនោះគេមានប្រគំលើឆាកចាប៉ីបុរាណតោកយ៉ាប្រគំសុំទានតាមផ្លឹងអស់លោកលោកគ្រូមួយចំនួនលោកដល់លោកមានអីអង្គុយលោកមានកន្លែងអង្គុយលោកមានការថាការបង្ហាញអាជីពជាអាជីពអត់អីលោកនោះបានប៉ុន្តែអ្នកបុរាណមួយចំនួនឯធំទៀតគឺវេទនាតែម្ដងរយថ្លៃមិនបានណាអញ្ចឹងមកថាអត់ព្រមឈឺចាប់គេដៀលខ្មែរសាខេមបូដកហើយគេយកវាំងឡាយវាំងថៃគេនឹងវាំងខ្មែរគេដាក់ទៅមានថាវាំងថៃគេដាក់ថា gold ដល់ពេលវាំងខ្មែរគេថាឈៀបពណ៌លឿងថាអាក់អស់ចាអត់ឃើញកូនខ្មែរទៅ comment តប comment ប្រឆាំងអត់ជ័យឈឺចាប់ណាហើយបើហើយមកអាក្រុមហ៊ុនស្មាតកណ្ដួយម៉ែនឹងអត់ជ័យហ្នឹងប៉ណ្ណឹងហ្នឹងអញ្ចឹងអីមកហើយកុំផ្ញើសារមកទៀតស្រាប់តែលោកអ្នកចង់ជួបអីស្អីនាមស្អីតួអីគេតួបបេសននិវិសទេអញថាអញអត់ចង់ជួបធុបផ្ញើមកអញអាយកាច់ជីវិតដល់ចុងដៃដល់អញមិនចង់ជួបបើអញមិនផ្ញើតាប់ផ្ញើហើយអញសូវលេអញទុកអញកុំផ្ញើមកអញអញប្រើអីបឡៃអ៊ីនធឺណិតបើថាអញមិនបើចង់អាយកាច់អីគាត់ដល់មកផ្ញើសារមកស្រាប់បងប្អូនចង់ជួបតួរឿងបបេសននិវិសទេអញអត់ចង់ជួបធ្វើក្រោយអញយីម៉ែអញមិនចង់ជួបទេអញអូវាស្អីគេប៉ាន់អាប់ពេលសំណួរនេះគ្មានល្បីទេវាល្បីត្រង់អាភេកខ្មែរនេះអាមនុស្សខ្មែរនេះយុវពិសេស20ស្រា30 UK អស់ចាយ៉ាងអស់ចាយ៉ាងល្បីត្រង់ណាល្បីត្រង់ណាបាទនេះគេផ្ញើសារអីទឹកអីចឹងអញដែរមើលទៅថ្ងៃចម្រៃឲ្យទឹកមើលលោកអ្នកចង់ទួបតួរឿងពេលសំណួរទេអញប្រាប់ថាអញអត់ចង់ជួបទេជួបផ្ញើសារមកទៀតអញផ្ដាំដែរមកអញប្រាអីឲ្យលុយអីដែរមិនទៅសុំឲ្យប្រាទៅលុយណាអញប្រាអីឲ្យលុយអីទៀតណាអញមិនបានទៅសុំក្បាលអីមកប្រាទេពុតតែលេខចរិយខ្វាត់ចង់ក៏បានណាអញមិនសដោះលុយប៉ុណ្្នឹងទិញលេខអីបើទេអញប្រើអ៊ីនធឺណិតអញមិនអីស្អីទេអញទៅតាអញក៏បានអញនៅជាមួយបងប្អូនដូនតាខ្មែរក៏បានអញនៅមួយដុំថ្មក៏បានអញមិនបានទៅនៅជាមួយពួកឯងទេប្រទីបប្រជាជាតិឯងមើងងាយអញសក់សារពើអញជឿចាប់មិនទាន់ចាក់ចោលឲ្យលួចបើអញទៅប្រកាសពពលោកថាបោះឯងគាត់អញគ្រប់ឯងទៅប្រាប់ពពលោកថាមួយថៃខងឆាតថៃណាថៃ traditional kickboxing ឯងគាត់អញលើកណាំងអញលើកស្បែកនេះលខោស្បែកតែសិនណាំងសិនលខោនគាត់អញទៀងខ្មុកមកឲ្យថាខោលរបស់ខូនបោះឯងលខោនណាឯងអួតឯងផោឯងបោកពពលោកដាក់ដូនតាអ្នកប្រកាសអញគ្មានតាន់មានពេលណាទៅសុបាយទៅចាក់ចុះមកជួយពីទេអញមានបានពេលទៅនេះទេអញរវល់ណាអញរវល់ណាអញរវល់ណាអញគ្មានពេលទៅស្នាហាជាមួយបុពេសន្ធវិជាមួយអាស្អីស្អីអញចៅអញមានពេលទេបាទខ្ញុំសូមអរគុណហើយបងប្អូនទាំងអស់គ្នាហើយបើរកអានគ្នាបានបើស្រឡាញ់គ្នាបានអត់មានគេការពីលើកម្រាមដៃដាក់ឲ្យបងប្អូនជួយគ្រប់គ្រងរាល់យុវជនវប្បធម៌ទាំងឡាយណារាល់អ្នកការងារសង្គមទាំងឡាយណារាល់ថ្នាក់ដឹកនាំទាំងឡាយណាដែលលោកល្អណាលោកបានបំពេញកាតព្វកិច្ចបងប្អូនបានបំពេញកាតព្វកិច្ចភារកិច្ចដើម្បីបុព្វហេតុជាតិមិត្តភូមិទាំងអស់គ្នាមិនមែនថារាល់ថ្ងៃនេះយើងរស់នៅបានទេយើងរស់នៅបានហើយប៉ុន្តែយើងកុំឲ្យភាពអវិជ្ជមានឬក៏កោសិកាអវិជ្ជមានវាកើតបានខ្លាចជាមហារីកព្រោះថ្ងៃវាកើតហើយប៉ុន្តែវា50 50វាអត់ថាជាមហារីកទេអញ្ចឹងកំទេចវាហើយរួមគ្នាកំទេចភាពអវិជ្ជមានផ្ដើមអំពីយើងដែលជាម្ចាស់ប្រទេសម្ចាស់វប្បធម៌ម្ចាស់កិច្ចការមរតកសិល្បៈរូបិយអរូបិយអសរសាស្ត្រជាតិទាំងអស់គ្នាព្រោះអីយើងមានមិនមែនភារកិច្ចទេគឺកាតព្វកិច្ចមានន័យថាកិច្ចដែលគិតបំផុតយើងមានកាតព្វកិច្ចទទួល
ខុសត្រូវជោគវាសនានៃមរតកវប្បធម៌ដូនតាមិនអាចរត់ពួនគិតវេទនាបានឡើយតាណាបានឡើយបាទដឹងខ្លួនហើយផ្ដើមមកពីយើងដើម្បីធ្វើការកំទេចភាពអវិជ្ជមាននេះបាទកំទេចភាពអវិជ្ជមាននេះអរគុណដំបូងសន្តិភាពអញ្ចឹងយើងមានពេលវេលាស្រែកប្រាប់ពលរដ្ឋអួតដូនតាយើងជាថ្មីអួតនិយមមានតម្លៃជាបំផ្លាញនិយមអួតនិយមមានតម្លៃជាបំពល់និយមជាបំពល់និយមអញ្ចឹងថ្ងៃនេះគឺសូមផ្ញើជូនអាដេតឆាននឹងកំទេចចោលអរគុណហើយបានបែដងអញ្ចឹងខ្ញុំសូមប៉ុណ្ណេះហើយខ្ញុំមកប្រហែលនេះតែទៅហាងសាក់មិនបានទេហើយបងប្អូនក៏ចង់សាក់យ័ន្តបុរាណខ្មែរណាសាក់រូបខ្មែរអប្សរាអង្គរវត្តជ័យទី7សាក់លខោនខោសាក់អីជាខ្មែរអញ្ជើញទៅផ្សារតន្ត្រីកុងតឺណ័របានមុនគេនៅក្នុងស្រុកខ្មែរគឺផ្សារចិត្តកុងតឺណ័នៅខាងជើងជាប់ផ្សារអ៊ីអនដំបូងគេអ៊ីអនមួយហ្នឹងអញ្ជើញទៅយើងសុំទឹកឆ្នាំឬក៏សុំបាយហូបពីទួចទេបាទព្រោះទឹកឆ្នាំយើងទិញពីអាមេរិកមកយើងអត់បានទៅសុំគេបានដែរអញ្ចឹងសុំថ្លៃថាថាបើគេបើប្រងថាតម្លៃយកដល់ដល់5ឬក៏6អញ្ចឹងទៅទៅសាក់ចុះហើយមិនសាក់ក៏បានដែរមិនថាតើសាក់ដល់ខែអ្នកឆ្លាញ់ទេគាត់ថាឥឡូវនេះសៀមគេឆ្ងាញ់នឹងអាសាក់យន់នឹងហើយសាក់យ៉ាងខងឆាត់ថៃទៀតហើយអញ្ចឹងខ្ញុំរឿវាហើយទុកវាហើយចោលក្រងឯកសារហើយគោរពអស់លោកអ្នកដែលបានធ្វើការងារតតងត្រឹងយន់នឹងអីការងារអស់នោះបាទសូមរួមគ្នាអរគុណបាទអរគុណខ្ញុំសូមគោរពលាព្រមដែរដល់ទៀតណាលាជូនបនជូនកសលទាំងអស់គ្នាហើយការជួយប្រយោជន៍ទាំងអស់គ្នាហើយរីត្រីសុខស្រីសម្រាប់បងប្អូនជួបរួមជាតិជាស្រីសម្រាប់ការលើកលោកអរគុណ